វាដូចអត់មានអីខុសពីហ្នឹងឯណាព្រោះធ្វើការងារដើម្បីរឿងហ្នឹងឯងជុំវិញយើងលើកអំពីស្ថានភាពប្រទេសកម្ពុជាជាមួយនឹងសហរដ្ឋអាមេរិកកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងសហរដ្ឋអាមេរិកហើយអ្វីដែលជាស្ថានភាពនៃនយោបាយបន្តបន្ទាប់នៅក្នុងដំណាក់កាលនេះឥឡូវនេះគឺចំណាប់អារម្មណ៍នៅក្នុងអាស៊ីអាគ្នេយ៍យើងហើយអន្តរជាតិជាមួយនឹងអាស៊ីអាគ្នេយ៍ឥទ្ធិពលរបស់កុម្មុយនីសនិងឥទ្ធិពលរបស់លោកសេរីនៅក្នុងអាស៊ីអាគ្នេយ៍យើងតែម្ដងឥឡូវនេះការប្រណាំងប្រជែងឥទ្ធិពលរបស់ខាងអំពើអាក្រក់និងអំពើល្អកំពុងតែមកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទាំងមូលហើយបានន័យថាគឺជាឱកាសរបស់យើងដែលជាអ្នកដែលរងគ្រោះដោយរបបផ្ដាច់ការប៉ុន្តែអ្នកដែលគេជោគជ័យគេមានបានដោយសាររបបផ្ដាច់ការគេមិនជឿសប្បាយចិត្តបានទេណា OK ហើយយ៉ាងម៉េចខ្ញុំលើកពាក់ព័ន្ធជាមួយនឹងស្ថានភាពរបស់ថាពេលអ្នកដែលត្រូវរងគ្រោះបន្ទាប់ពីអ៊ីរ៉ង់មកគឺកូរ៉េខាងជើងហើយខ្ញុំក៏បានទទួលព័ត៌មាននៅក្នុង Channel X ថ្មីមកទៀតថាដែលយកមិញខ្ញុំផុសឲ្យពាក់ព័ន្ធជាមួយនឹងការព្រមានរបស់លោកប្រធានាធិបតី Donald Trump គាត់ព្រមានទៅកូរ៉េខាងជើងឲ្យបញ្ឈប់ការបញ្ជូនអាវុធទៅឲ្យអ៊ីរ៉ង់ជាបន្តមកមិនដូច្នោះទេសហរដ្ឋអាមេរិកនឹងកំទេចកូរ៉េខាងជើងហើយអញ្ចឹងបានន័យថាខ្ញុំលើកហើយព័ត៌មានវាមកដល់ល្មមហើយក៏ខ្ញុំផុសជូនអ្នកទាំងអស់គ្នាម្ដងប៉ុន្តែខ្ញុំនឹងលើកពាក់ព័ន្ធបន្ថែមទៀតនៅក្នុងអត្ថន័យទាំងអស់ហ្នឹង OK ពាក់ព័ន្ធជាមួយនឹងស្ថានភាពនៅពេលឥឡូវនេះហើយនឹងទៅថ្ងៃមុខអញ្ចឹងឥឡូវនេះគឺកំពុងតែស្ថិតនៅក្នុងការប្រណាំងប្រជែងឥទ្ធិពលមហាអំណាចអំពើល្អនិងអំពើអាក្រក់អំពើល្អគឺលោកសេរីរបស់សហរដ្ឋអាមេរិកនេះឯងអំពើអាក្រក់គឺអាកុម្មុយនីសចិនយួនរុស្ស៊ីនិងកូរ៉េខាងជើងប៉ុន្តែនៅក្នុងស្ថានភាពពាក់ព័ន្ធជាមួយនឹងឲ្យមើលឃើញថាកូរ៉េខាងជើងនឹងត្រូវទទួលនៅការកម្ចាត់នៅពេលដ៏ខ្លីខាងមុខនេះបើយើងមើលស្ថានភាពនយោបាយសួរថាហេតុអីបានជាកូរ៉េខាងជើងបានលីដាសួស្តីផ្ដល់អាវុធទៅឲ្យអ៊ីរ៉ង់ទាំងដែលពីមុនកូរ៉េខាងជើងពេលដែលសហរដ្ឋអាមេរិកមិនទាន់ទៅជួបជាមួយនឹងកូរ៉េខាងត្បូងហើយនិងកូរ៉េខាងជើងកន្លងមកដែលខ្ញុំលើកឡើងថាលោកត្រាំហើយនិងគឹមចង្អុនបានស្នើសុំឲ្យសហរដ្ឋអាមេរិកជួយកូរ៉េខាងជើងមានចាំទេបើយើងមើលស្ថានភាពសង្គ្រាមអ៊ីរ៉ង់ហើយនិងសហរដ្ឋអាមេរិកអ៊ីស្រាអែលដូចខ្ញុំលើកម្ដងហើយម្ដងទៀតថាហេតុអ្វីបានជាសង្គ្រាមនេះមិនទាន់ចប់ការពិតផែនការរបស់អាកុម្មុយនីសចិនរុស្ស៊ីវាត្រូវការឲ្យសហរដ្ឋអាមេរិកនិងពិភពលោកធ្លាក់ចូលនៅក្នុងសង្គ្រាមមជ្ឈិមបូព៌ាប៉ុន្តែអ្វីដែលឥឡូវនេះវាផ្ទុយព្រោះផែនការដែលវាត្រូវការឲ្យសង្គ្រាមនៅលើពិភពឲ្យប្រទេសលើពិភពលោកធ្លាក់ចូលនៅក្នុងសង្គ្រាមមជ្ឈិមបូព៌ានៅសង្គ្រាមអ៊ីរ៉ង់នេះបានន័យថាវាគិតថានៅក្នុងមជ្ឈិមបូព៌ាទាំងអស់បានន័យថាប្រទេសដូចជាអ៊ីរ៉ង់ដូចជាអារ៉ាប៊ីសាអូឌីតអារ៉ាប់រួមយេម៉ែនអីហ្នឹងទាំងអស់ហ្នឹងច្បាស់ជាត្រូវតែរួមដៃជាមួយនឹងអ៊ីរ៉ង់ប្រយុទ្ធជាមួយនឹងសហរដ្ឋអាមេរិកប៉ុន្តែឥឡូវនេះអ្វីដែលវាត្រឡប់ខុសផ្ទុយស្រឡះដូចខ្ញុំនិយាយដដែលថាបែរជាប្រទេសទាំងអស់នោះមកចូលរួមជាមួយនឹងសហរដ្ឋអាមេរិកកំទេចអ៊ីរ៉ង់ហើយសួរថាហេតុអ្វីបានជាកូរ៉េខាងជើងនេះបញ្ជូនអាវុធទៅឲ្យអ៊ីរ៉ង់អ្នកណាក៏ដឹងដែរថាកូរ៉េខាងជើងនឹងអនុវត្តផែនការផ្ដល់អាវុធទៅឲ្យអ៊ីរ៉ង់នេះតាមបញ្ជារបស់កុម្មុយនីសចិនហើយអាចិនវាបង្ហាញខ្លួនថាវានឹងមិនជួយអ៊ីរ៉ង់ទៀតទេតែវាប្រើវារុញឲ្យកូរ៉េខាងជើងជាឈ្នន់នៅក្នុងការប្រើឈ្មោះប្រទេសកូរ៉េខាងជើងដើម្បីផ្ដល់អាវុធទៅឲ្យអ៊ីរ៉ង់សំណួរសួរថាតើលទ្ធផលនេះវាជាភាពជោគជ័យរបស់ចិនកុម្មុយនីសភាពជោគជ័យរបស់អ៊ីរ៉ង់ភាពជោគជ័យរបស់អ្នកណាបើយើងមើលទៅថាអូពួកអានេះវាខូចតែការពិតក្នុងនឹងគឺវាមានយុទ្ធសាស្ត្រមួយដ៏ស្រស់ស្អាតរបស់កូរ៉េខាងជើងជាមួយនឹងសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ង់តើវាស្រស់ស្អាតបែបណាដូចខ្ញុំនិយាយដដែលចឹងចាប់តាំងពីពេលដែលសហរដ្ឋអាមេរិកលោកប្រធានាធិបតីដូណាល់ត្រាំចាប់ម៉ាឌូរ៉ូមកដាក់គុកនៅសហរដ្ឋអាមេរិកមកបានន័យថាម៉ាឌូរ៉ូបានក្បត់បកកុម្មុយនីសចិនមកធ្វើឲ្យបកកុម្មុយនីសចិនត្រូវតែគម្រាមកំហែងអាយ៉ងរបស់ខ្លួនទាំងអស់មិនថាអាយ៉ងនៅកម្ពុជាអាយ៉ងនៅកូរ៉េនៅគុយបានៅប្រទេសផ្សេងៗទេត្រូវតែស្មោះត្រង់ជាមួយវា ប៉ុន្តែនៅពេលដែលសហរដ្ឋអាមេរិកចាត់ការម៉ាឌូរ៉ូបានន័យថាមុននឹងម៉ាឌូរ៉ូធ្លាក់ដល់ដំណាក់កាលនេះប្រព័ន្ធការពារប្រព័ន្ធសុវត្ថិភាពគ្រប់ប្រភេទអាវុធទំនើបរបស់ចិនគឺបានដាក់នៅក្នុងប្រទេសវេណេស៊ុយអេឡាដែលខ្លាំងបំផុតដែលឲ្យមើលឃើញថាគ្មានអ្នកណាអាចរកឬក៏ចាប់ម៉ាឌូរ៉ូបានទេប៉ុន្តែលទ្ធផលចុងក្រោយប្រព័ន្ធទាំងអស់នេះក្លាយទៅជាប្រព័ន្ធកំសោយដែលធ្វើឲ្យប្រទេសដែលជាសម្ព័ន្ធមិត្តដែលប្រឹងស្មោះស្ម័គ្រនិងបម្រើផ្ដាច់ការជាមួយខ្លួនមានអារម្មណ៍ភ័យខ្លាចហើយគិតថាมันមានសុវត្ថិភាពសម្រាប់ការដែលប្រឆាំងជាមួយសហរដ្ឋអាមេរិកតទៅទៀតទេប៉ុន្តែហើយពួកគាត់ទាំងអស់នេះបានន័យថាអាយ៉ងទាំងអស់នេះក៏ដឹងខ្លួនដូចគ្នាទាំងអាយ៉ងចិននៅកម្ពុជាទាំងអាយ៉ងចិននៅកូរ៉េខាងជើងក៏ដោយដូច្នេះมันអាចមានសិទ្ធិប្រកែកនៅក្នុងការដោះខ្លួនចេញពីអាគមនិចិនបានទេមិនតែប៉ុណ្ណោះបន្ទាប់មកក៏ត្រូវបានមានការគម្រាមហៅទៅជួបផ្ទាល់គ្រប់សពបែបយ៉ាងណាមកដល់ប្រទេសកម្ពុជាផងហើយហៅទាំងសម្ដេចហៅទាំងគ្រួសារអាសីហនុទៅផងហៅទាំងសម្ដេចណែទៅផងนั่นគឺជាការគម្រាមកំហែងបញ្ជាក់ពីជំហរនៃភាពស្មោះត្រង់សរុបមកវិញដូច្នេះនៅពេលដែលសហរដ្ឋអាមេរិកស្រែកថាអាមេរិកនឹងកម្ចាត់កូរ៉េខាងជើងបើនៅតែបន្តបញ្ជូនអាវុធទៅឲ្យអ៊ីរ៉ង់ Okay តែតាមពិតគឺជាចេតនារបស់កូរ៉េខាងជើងដើម្បីត្រូវការដោះខ្លួនចេញពីអ៊ីរ៉ង់ដោះខ្លួនចេញពីចិនកុម្មុយនីសហើយមិនតែប៉ុណ្ណោះពេលដែលកូរ៉េខាងជើងប្រើយុទ្ធសាស្ត្រផ្ដល់អាវុធទៅឲ្យអ៊ីរ៉ង់តើអាវុធទាំងអស់នេះផលិតដោយលុយរបស់អ្នកណាគឺលុយរបស់បក្សកុម្មុយនីសចិនអញ្ចឹងគឺកូរ៉េខាងជើងកំពុងតែជួយអាមេរិកទេកូរ៉េខាងជើងនិងអាមេរិកបានរៀបយុទ្ធសាស្ត្រជាមួយគ្នារួចយូរណាស់មកហើយនៅពេលកន្លងមកគឹមចុងអ៊ុនជួបជាមួយនឹងសហរដ្ឋអាមេរិកគាត់បានថ្កោលទោសយ៉ាងខ្លាំងចំពោះគណៈបក្សកុម្មុយនីសចិនដែលហៅកាត់ថា CCP ហើយដោយគាត់ខ្លាចថាសហរដ្ឋអាមេរិកនឹងមិនអន្តរាគមនៅក្នុងប្រទេសកូរ៉េខាងជើងបើន័យថាបើសិនជាអាមេរិកទុកចោលកូរ៉េខាងជើងឲ្យនៅងាប់មកកន្លែងម្នាក់ឯងឲ្យល្វីវល់អាហ្នឹងគឺជាការភ័យខ្លាចរបស់កូរ៉េខាងជើងប៉ុន្តែបើសិនជាកូរ៉េខាងជើងត្រូវបានអាមេរិកស្រែកប្រកាសគំរាមចេះណាបានន័យថាគឺជាជោគជ័យរបស់គឹមចុងអ៊ុនហើយបានន័យថាការដោះខ្លួនរបស់កូរ៉េខាងជើងចេញពីកុម្មុយនីសចិនរបស់គឹមចុងអ៊ុនដែលរៀបផែនការនោះណាវាត្រូវបានដល់គោលដៅជោគជ័យរបស់គាត់ហើយទោះបីជាគាត់ត្រូវស្លាប់ក៏ដោយគាត់ត្រូវជាប់គុកក៏ដោយសំខាន់គឺគាត់អត់ត្រូវការឲ្យកូរ៉េខាងជើងធ្លាក់នរកបែបហ្នឹងតទៅទៀតទេហើយគាត់មិនត្រូវការឲ្យគ្រួសារកូនចៅចំនួនក្រោយរបស់គាត់ទាំងអស់នេះគឺគ្រោះថ្នាក់ទេគាត់ត្រូវការជីវិតដូចម៉ាឌូរ៉ូគឹមចុងអ៊ុនចង់បានដូចម៉ាឌូរ៉ូទោះបីជាគាត់ស្លាប់ក៏គ្រួសាររបស់គឹមចុងអ៊ុនត្រូវតែដូចម៉ាឌូរ៉ូអាហ្នឹងតែអ្វីដែលគាត់ចង់បានប៉ុន្តែបើធ្វើដូចម៉ាឌូរ៉ូដឹងថាគាត់ក្បត់អញ្ចឹងអាចិនកុម្មុយនីសច្បាស់ជាសម្រាប់គាត់មុនហើយទើបបានគេរៀបផែនការហើយគេដឹងថាផែនការបន្តបន្ទាប់ហ្នឹងគឺមិនមែនដោយសារតែគឹមចុងអ៊ុនធ្វើបានទេព្រោះគេដឹងថាពេលដែលអាចិនធ្វើសង្គ្រាមជាមួយនឹងអ៊ីរ៉ង់ហើយពេលដែលវាត្រូវធ្លាក់សេដ្ឋកិច្ចពាក់ព័ន្ធនឹងក្នុងការបង្ហាញឆ្លុះបញ្ចាំងអំពីការជួយអ៊ីរ៉ង់ប្រឆាំងជាមួយនឹងសហរដ្ឋអាមេរិកនិងលោកសេរីវាច្បាស់ជាបកែកងំមាត់ថាវាមិនបានធ្វើទេប៉ុន្តែលទ្ធផលចុងក្រោយដើម្បីវាបានគ្រប់គ្រងនៅប្រព័ន្ធបច្ចេកវិទ្យា AI ព្រោះសង្គ្រាមសាហាវសង្គ្រាមដែលវាគិតថាអាចមានផ្លូវឈ្នះបើប្រើសង្គ្រាមបច្ចេកវិទ្យាអាវុធទំនើបនេះគឺវាអត់ឈ្នះអាមេរិកទេអញ្ចឹងវាត្រូវងាកមករកផ្លូវនៃសង្គ្រាមបច្ចេកវិទ្យា AI និងវ៉ាក់សាំង AI ជាមួយនឹង 5G កាលណាវាគ្រប់គ្រងប្រព័ន្ធបច្ចេកវិទ្យា AI គ្រប់គ្រងប្រព័ន្ធ 5G អានេះគេហៅថាសង្គ្រាមងងឹតដែលអាចសម្លាប់មនុស្សទូទាំងពិភពលោកដែលបានចាក់វ៉ាក់សាំងដែលគេពិសោធន៍ឲ្យមើលឃើញការដួលស្លាប់នៅក្នុងប្រទេសកម្ពុជាហ្នឹងគឺគេបានពិសោធន៍ហ្នឹងឯងអាហ្នឹងដូច្នេះវាត្រូវឲ្យយល់ថាវាអត់ជួយអ៊ីរ៉ង់ទៀតទេហើយមួយទៀតអាមេរិកក៏បង្ហាញថាអាមេរិកនឹងកាត់ផ្ដាច់ផ្លូវរបស់អ៊ីរ៉ង់ជាមួយនឹងចិនកុម្មុយនីសរួចហើយហើយគេក៏ដឹងដែរថាពេលដែលអាចិនហើយនឹងអ៊ីរ៉ង់កាត់ផ្ដាច់ស្ពានផ្ដាច់ផ្លូវនៃការដឹកជញ្ជូនសព្វាវុធផ្លូវដែលឲ្យយល់ថាកុំឲ្យគេចាប់អារម្មណ៍ច្បាស់ជាបញ្ជូនបញ្ជាឲ្យកូរ៉េខាងជើងបញ្ជូនអាវុធទៅឲ្យអ៊ីរ៉ង់អាហ្នឹងវាចូលតាមបានន័យថាវាចូលអន្ទាក់របស់សហរដ្ឋអាមេរិកជាមួយនឹងកូរ៉េខាងជើងហើយឃើញទេនេះមិនមែនជារឿងដែលឲ្យមើលឃើញថាអូកូរ៉េខាងជើងនៅតែងប់ក្បាលជាមួយនឹងចិនកុម្មុយនីសទេណាហើយដូចគ្នានេះដែរវាមិនខុសគ្នានឹងជាមួយនឹងរបបគ្រួសារសម្ដេចដែលធ្វើវិធីសាស្ត្រដើម្បីឲ្យអាមេរិកចូលអន្តរាគមន៍នៅកម្ពុជានេះក៏ដូចគ្នានឹងដែរយល់ទេមិនមែនគ្រួសារហ៊ុនសែនអត់ចង់ដោះខ្លួនចេញពីយួនចិនទេតាមពិតអ្វីគ្រប់យ៉ាងសិតតែជាការរៀបចំត្រូវធ្វើចូលមកដើម្បីកុំឲ្យភាគីទាំង3នេះក៏ជាពិសេសកុំឲ្យអាចវាយនាយ គេហៅថាយល់ថាអ្នកឯងក្បត់អ្នកឯងត្រូវតែងាប់លឿនបំផុតអញ្ចឹងត្រូវតែរកវិធីតែវិធីរបស់គេនេះណាដែលធ្វើការងារនេះណាគឺវិធីដែលគេហៅថាវាដើរតាមប្រព័ន្ធដែលគេដឹងថាអាចិនវាដើរ1 2 3បែបនេះគេនឹងរុញតាមកលៈហ្នឹងដើម្បីចូលឲ្យដល់ប្រឡោះនឹងផ្លុក OK ម្ដងទៀតកឹមចុងអ៊ុនពេលកន្លងមកដែលជួបជាមួយនឹងសហរដ្ឋអាមេរិកលោកបានថ្កោលទោសគណៈបកកុម្មុយនីសចិនដែលហៅកាត់ថា CCP យ៉ាងខ្លាំងដោយខ្លាចសហរដ្ឋអាមេរិកចាក់ចេញពីទ្វីបកូរ៉េឬមិនអើពើលោកថែមទាំងនិយាយថាអាស៊ីគឺជាអគ្គលេខាធិការចុងក្រោយនៃគណៈបកកុម្មុយនីសចិននិងបកកុម្មុយនីសទូទាំងពិភពលោកហើយបកកុម្មុយនីសដែលហៅកាត់ថា CCP គឺគ្មានអនាគតទេនេះគឺជាពាក្យសម្ដីរបស់គឹមចុងអ៊ុនដែលនិយាយជាមួយនឹងមន្ត្រីសុការសម្ងាត់របស់សហរដ្ឋអាមេរិកអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងជាងនោះទៅទៀតគឹមចុងអ៊ុនចង់សហការជាមួយសហរដ្ឋអាមេរិកដើម្បីបង្កើតឧបតហេតុនៅក្នុងប្រទេសកូរ៉េខាងជើងនេះកន្លងមកគឺគេរៀបផែនការហ្នឹងឥឡូវនេះវាត្រូវមកអញ្ចឹងពេលដែលអាមេរិកស្រែកថាកូរ៉េខាងជើងឈប់ដល់អាវុធទៅឲ្យអ៊ីរ៉ង់បានមិនដូច្នោះទេយើងនឹងកំទេចប្រទេសកូរ៉េខាងជើងអញ្ចឹងបានន័យថាឥឡូវនេះវាកំពុងតែបោះជំហានវិវត្តដល់នយោបាយជំហាននេះហើយគេ OK អ្វីដែលគួរចាប់អារម្មណ៍គឹមចុងអ៊ុនចង់សហការជាមួយសហរដ្ឋអាមេរិកដើម្បីបង្កើតឧបតហេតុនៅក្នុងប្រទេសកូរ៉េខាងជើងដោយមានគោលបំណងចម្រិតទារប្រាក់ពីបកកុម្មុយនីសចិនអ្វីដែលគេហៅថាកាត់ទារប្រាក់អញ្ចឹងកន្លងមកសហរដ្ឋអាមេរិកក៏ប្រកាសដែរថាឲ្យកូរ៉េខាងជើងត្រូវតែកុំឲ្យមាននុយក្លេអ៊ែរប៉ុន្តែអាចិនកុម្មុយនីសក្រោយពីនោះមកមិនស៊ីចិនពីងទៅប្រទេសកូរ៉េខាងជើងមិនចាំទេទៅដល់កូរ៉េខាងជើងនោះអីដើម្បីជំរុញកុំឲ្យគឹមចុងអ៊ុនធ្វើតាមអាមេរិកឲ្យយល់ថាអ្នកឯងត្រូវស្មោះត្រង់ក្រោយមកទៀតបងស្រីរបស់គឹមចុងអ៊ុនក៏ប្រកាសចំហពីឥទ្ធិពលអំណាចរបស់នុយក្លេអ៊ែររបស់កូរ៉េខាងជើងដែលបង្ហាញឲ្យយល់ថាកូរ៉េខាងជើងនៅតែស្មោះត្រង់កុម្មុយនីសអត់ខ្លាចអាមេរិកទោះងាប់ក៏អត់ខ្លាចដែរប៉ុន្តែការពិតមុនដើរដល់ដំណាក់កាលនេះកូរ៉េខាងជើងដែលមានគឹមចុងអ៊ុននេះបានសហការជាមួយនឹងសហរដ្ឋអាមេរិករួចហើយបានដើរដល់ជំហាននេះប៉ុន្តែបកកុម្មុយនីសចិនអត់បានដឹងរឿងនេះទេតែឥឡូវខ្ញុំបញ្ជាក់ឲ្យដឹងបន្ទាប់មកឥឡូវនេះថ្មីនេះលោកប្រធានាធិបតីដូណាល់ត្រាំបានព្រមានកូរ៉េខាងជើងដោយនិយាយថាឈប់ផ្គត់ផ្គង់អាវុធទៅឲ្យអ៊ីរ៉ង់បើមិនដូច្នេះទេយើងនឹងបំផ្លាញប្រទេសរបស់អ្នកទាំងស្រុងអាហ្នឹងគឺផែនការរបស់កូរ៉េខាងជើងជាមួយអាមេរិកហើយអាហ្នឹងលើយព្រោះអាហ្នឹងគឺជាអាចិនចង់បានព្រោះអាចិនចង់ឲ្យកូរ៉េខាងជើងធ្វើរឿងហ្នឹងឥឡូវគេដើរចុះគេដើរចាក់បដោយហើយគេនឹងអន្តរាគមន៍ព្រាមគឹមចុងអ៊ុនបានឆ្លើយតបថាយើងមិនខ្លាចការគំរាមកំហែងរបស់សហរដ្ឋទេយើងនឹងឈរយ៉ាងរឹងមាំជាមួយនឹងអ៊ីរ៉ង់មិនថាយើងប្រឈមមុខជាមួយសហរដ្ឋអាមេរិកឬអ៊ីស្រាអែលទេយើងនឹងមិនឈប់ផ្គត់ផ្គង់អាវុធទៅឲ្យអ៊ីរ៉ង់ឡើយកាលណាកូរ៉េខាងជើងស្រែកថាមិនឈប់ផ្គត់ផ្គង់អាវុធទៅឲ្យអ៊ីរ៉ង់គឺស្មើនឹងកូរ៉េខាងជើងកំពុងតែបូមលុយពីចិនដើម្បីទៅឲ្យអាមេរិកកំទេចនៅក្នុងប្រទេសអ៊ីរ៉ង់ពេលណាបញ្ជូនអាវុធទៅឲ្យអ៊ីរ៉ង់អាវុធហ្នឹងដែលផលិតពីប្រទេសចិនហើយចិនជាអ្នកយកលុយមកផលិតជាទ្រង់ទ្រាយធំនេះបើយើងមើលថាកូរ៉េខាងជើងជួយកុម្មុយនីសចិនជួយអ៊ីរ៉ង់តែកូរ៉េខាងជើងកំពុងតែសហការជាមួយនឹងសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលតែប៉ុណ្ណោះឯងនេះហើយគេហៅថាយុទ្ធសាស្ត្រអាហ្នឹងយុទ្ធគេហៅថាកំពូលយុទ្ធសាស្ត្រដើរតាមក្រោយអ្នកឯងតែគ្រប់គ្រងនឹងអ្នកឯងបានទាំងអស់ហើយលទ្ធផលចុងក្រោយឥឡូវមិនបើយើងមើលហេតុអីបានជាសង្គ្រាមនៅកូរ៉េសង្គ្រាមនៅអ៊ីរ៉ង់ហើយនឹងអាមេរិកនៅតែអូបន្លាយយូរម៉េចអ្នកឯងមើលឃើញតែសង្គ្រាមជាមួយអាមេរិកជាមួយអ៊ីរ៉ង់ឯងប៉ុន្តែអ្នកអត់ដឹងថានៅក្នុងកញ្ចប់សង្គ្រាមហ្នឹងអាមេរិកបានឈ្នះប៉ុន្មានរយមុខហើយអីទេឈ្នះអីខ្លះអាមេរិកប្រមូលបានកម្លាំងរបស់អាកុម្មុយនីសចិនដែលបានចំណាយធនធានចំណាយសព្វាវុធដាក់ពាត់ជុំវិញនៅមជ្ឈមបូព៌ាទាំងមូលនិងប្រទេសនៅលើពិភពលោកទាំងអស់សូម្បីតែនៅអាហ្វ្រិកក៏អាមេរិកប្រមូលបានអស់បាត់ហើយគ្រាន់តែបញ្ហាសង្គ្រាមអ៊ីរ៉ង់មួយនេះណាចំហេតុអីបានប្រមូលបានទី1ខ្នងបង្អែកឆ្កែបំរើរបស់អាកុម្មុយនីសចិនដែលខ្លាំងជាងគេបំផុតគឺគោលដៅគឺអ៊ីរ៉ង់នេះហើយអ៊ីរ៉ង់ជាប្រទេស គេហៅថាជាប្រទេសដែលមានភូមិសាស្ត្រនយោបាយដែលមានកន្លែងទីតាំងមូលដ្ឋានដែលពិបាកនៅក្នុងការបោះសម្អាតបំផុតនៅលើពិភពលោកអ៊ីរ៉ង់គឺជាកន្លែងដែលជាយុទ្ធសាស្ត្រលែនដ្ឋាននៃកងទ័ពរបស់អាចិនដែលផ្ដោតនៅកន្លែងហ្នឹងគឺធំជាងគេបំផុតហើយបានន័យថាវាជាតំបន់ភ្នំតំបន់សម្បូរទៅដោយភ្នំនិងថ្មរឹងរឹងដែលវាធ្វើមូលដ្ឋាននៅក្រោមហ្នឹងទាល់តែអាវុធខ្លាំងដោយអាមេរិកទើបអាចនឹងទម្លុះនឹងកំទេចវាបានបើធ្វើសង្គ្រាមល្មមល្មមអត់មានអ្នកណាអាចឈ្នះអ៊ីរ៉ង់ទេព្រោះនេះតាមទីតាំងភូមិសាស្ត្រនយោបាយនៃលែនដ្ឋានកងទ័ពរបស់អ៊ីរ៉ង់ដូច្នេះបូករួមជាមួយនឹងស្ថានភាពទាំងអស់នេះបង្ហាញអំពីអីទី1អ៊ីរ៉ង់ក៏មានកងកម្លាំងដែលអាក្រក់ហើយនឹងខ្លាំងហើយនឹងសាហាវច្រើនជាងប្រទេសណាណាទាំងអស់ក្រុមហួតធីដូចខ្ញុំនិយាយដដែលក្រុមហួតធីក្រុមហេស្បូឡាក្រុមហាម៉ាស់ប៉ាឡេស្ទីនក្រុមផ្សេងផ្សេងជាច្រើនដែលមានរាប់សិបក្រុមគឺក្រុមនីមួយមួយស្មើនឹងមួយប្រទេសតូចដូចយើងចឹងដែលសាហាវខ្លាំងខ្លាំងអញ្ចឹងអត់មានណាប៉ុន្តែអាមេរិកអាចធ្វើបានអញ្ចឹងបើសិនជាអាមេរិកធ្វើបានហើយអាមេរិកស្លាប់កងទ័ពមិនទាន់បានដល់20នាក់នៅឡើយទេឬក៏ថាស្លាប់មិនទាន់ដល់50នាក់ទេតែអ៊ីរ៉ង់ត្រូវបានបោសសម្អាតឡើងតិចអស់ហើយអញ្ចឹងសួរថាប្រទេសណាខ្លះដែលនៅពីឃ្លីបភ្លើពួកនឹងចូលរួមជាមួយកុម្មុយនីសដោយសារតែឲ្យមើលឃើញតែឥទ្ធិពលកុម្មុយនីសកំពុងតែស្ទុះឡើងតើបាននាំគ្នារត់ទៅរកកុម្មុយនីសណាតែដល់ពេលឥឡូវនេះកុម្មុយនីសវាដេកឯហ្នឹងគេភ្លើទៀតទេមនុស្សទាំងអស់ហ្នឹងណាទៅឈួតងាប់ជាមួយកុម្មុយនីសនោះមនុស្សទាំងអស់ហ្នឹងត្រូវការតែប្រយោជន៍ទេបើគេផ្ដល់អធិភាពផ្ដល់ប្រយោជន៍បើអាមេរិកណា OK ទុកឱកាសអ្នកឯងងាកមករកអាមេរិកចូលរួមជាមួយអាមេរិកអ្នកឯងត្រូវបានកំទេចទេគេមិនព្រមចូលរួមហើយធ្វើឲ្យប្រជាជនគេសប្បាយចិត្តទៀតរឿងអីគេមិនចូលរួមណាគេធ្វើរឿងអាក្រក់ដើម្បីបំរើកុម្មុយនីសយូរហើយធ្វើឲ្យប្រជាជននៅក្នុងស្រុកវេទនាអយុត្តិធម៌គ្រប់សពបែបយ៉ាងគេស្អប់គ្រួសារប៉ុន្តែឥឡូវបើអ្នកឯងបែរមករកសហរដ្ឋអាមេរិកទេសេរីណារៀបចំការបោះឆ្នោតមកវិញហើយអ្នកឯងវាល្មមឆ្អែតឆ្អន់ដែរហើយសំខាន់សុវត្ថិភាពគ្រួសាររបស់អ្នកឯងសុវត្ថិភាពអ្នកឯងទាំងអស់គ្នាសើស្រឡាញ់គ្រួសារជាស្រឡាញ់របស់អ្នកឯងជាងគេអ្នកណាណាទាំងអស់ហើយអញ្ចឹងរឿងអីគេមិនងាកមករកសេរីមករកអាមេរិកអាមេរិកណាល្ងងរដ្ឋបាលរបស់លោកប្រធានាធិបតីដូណាល់ត្រាំមិនមែនខ្លាំងតែខាងផ្នែកបច្ចេកវិទ្យាទេផ្នែកពាណិជ្ជកម្មផ្នែកការទូតនិយាយរួមគឺខ្លាំងគ្រប់ផ្នែកទាំងអស់អស្ចារ្យទាំងអស់អញ្ចឹងការទូតក៏កម្ពុជាមហាអស្ចារ្យផ្នែកពាណិជ្ជកម្មអ្នកណាគឺលោករដ្ឋមន្ត្រី Scott Bessent ប្រធានរដ្ឋាភិបាលជាតិក៏កម្ពុជាអ្នកខ្លាំងជាប្រវត្តិសាស្ត្រផ្នែកការទូតលោករដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិក Marco Rubio គឺជាមនុស្សដែលកម្ពុជាអស្ចារ្យដែលខ្លាំងអស្ចារ្យអផ្នែកក្រសួងសង្គ្រាមលោក Pete Hegseth គឺជាកម្ពុជាមនុស្សដែលច្បាស់លាស់ក្លាហានរឹងមាំដែលគេហៅថាឥន្ទ្រីដ៏អស្ចារ្យអញ្ចឹងអ្នកឯងគិតថាមានអីត្រូវទប់ទល់បានទេអញ្ចឹងបើសិនជាយើងមើលស្ថានភាពណាគេគិតថាអូកូរ៉េខាងជើង no កូរ៉េខាងជើងបន្ថែមទៀតកុំចង្អុលបានឆ្លើយតបយ៉ាងជឿជាក់ថាយើងមិនខ្លាចការគម្រាមកំហែងរបស់សហរដ្ឋអាមេរិកទេយើងនឹងឈរដ៏រឹងមាំជាមួយយ៉ាងរឹងមាំជាមួយនឹងអ៊ីរ៉ង់មិនថាយើងប្រឈមមុខជាមួយសហរដ្ឋអាមេរិកឬអ៊ីស្រាអែលទេហើយយើងនឹងមិនឈប់ផ្គត់ផ្គង់អាវុធទៅឲ្យអ៊ីរ៉ង់ឡើយសម្រាប់គឹមចង្អុលហើយនឹងបកគុំនេះចឹងបកគុំនេះចឹងដែលហៅកាត់តែ CCP បានក្លាយទៅជាសត្រូវយុទ្ធសាស្ត្រលេខ1របស់សហរដ្ឋអាមេរិករួចបាត់ហើយហើយតៃវ៉ាន់ឥណ្ឌានិងប្រទេសផ្សេងទៀតក៏កំពុងតែនឹងប្រកួតប្រជែងជាមួយនឹងបកគុំនេះចឹងដូចគ្នាចំណែកគឹមចុងអ៊ុននឹងត្រូវផ្សះផ្សាជាមួយសហរដ្ឋអាមេរិកនៅក្នុងពេលណាក៏បានព្រោះគេបានរៀបផែនការយុទ្ធសាស្ត្រជាមួយគ្នារួចបាត់ហើយអញ្ចឹងនៅពេលដែលសហរដ្ឋអាមេរិកប្រកាសថានឹងកំទេចកូរ៉េខាងជើងនេះគឺស្មើនឹងជួយគឹមចុងអ៊ុនឲ្យចេញពីកុម្មុយនីសចិន100ហើយកូរ៉េខាងជើង OK គឹមចុងអ៊ុននឹងផ្សះផ្សាជាមួយសហរដ្ឋអាមេរិកនៅពេលណាក៏បានហើយកូរ៉េខាងជើងអាចនឹងក្លាយទៅជារាជវង្សរបស់សហរដ្ឋអាមេរិកក្នុងរយៈពេលត្រឹមតែមួយយប់អាហ្នឹងតែខ្ញុំធ្លាប់លើកកន្លងមកតិចទៀតវាមកដល់ហើយព្រោះឥឡូវនេះដល់ហើយនេះឥឡូវមកហើយអីមកហើយតាចំណែកអ៊ីរ៉ង់និងប្រទេសផ្សេងទៀតនៅមជ្ឈិមបូព៌ាក៏នឹងពន្លឿនកិច្ចសហប្រតិបត្តិការជាមួយនឹងសហរដ្ឋអាមេរិកផងដែរនេះការវិវត្តនយោបាយរបស់អំណាចអាក្រក់និងអំពើល្អ។ មួយទៀតការវិវត្តកាន់តែមកដល់នៅពេលបន្ថែមទៀតនេះសហរដ្ឋអាមេរិកពិតជាយល់ច្បាស់ថាបក្សកុម្មុយនីសចិនដែលហៅកាត់ CCP នឹងវាយប្រហារតៃវ៉ាន់ដោយជាមិនរួចយុទ្ធសាស្ត្រអន្តរាគមន៍របស់សហរដ្ឋអាមេរិកសម្រាប់បក្សកុម្មុយនីសចិនគឺមានដូចជា ទី1កាត់ផ្ដាច់ទំនាក់ទំនងនិងការបិទផ្លូវសេដ្ឋកិច្ចដើម្បីបង្អត់អាហារបក្សកុម្មុយនីសចិនអាហ្នឹងលឺសូរតែនិយាយចុះអត់ឃើញធ្វើផងចុះអាការកាត់ផ្ដាច់ទំនាក់ទំនងនិងកាត់ផ្ដាច់ផ្លូវសេដ្ឋកិច្ចដើម្បីបង្អត់អាហាររបស់បក្សកុម្មុយនីសចិននេះចុះអាពាក់ព័ន្ធជាមួយនៅក្នុងករណីដែលថ្មីថ្មីនៅកម្ពុជាដែលសហរដ្ឋអាមេរិកបានដាក់ពន្ធគយបន្ថែមពីលើ10%ទៀតនេះតើអាហ្នឹងមាននៅក្នុងចំណុចហ្នឹងអត់ដាក់ទៅលើកម្ពុជាផងថៃផងយួនផងមានទេ? OK ហើយមិនតែប៉ុណ្ណោះឥឡូវនេះប្រទេសទាំងអស់ដែលនៅតែសហការជាមួយនឹងបក្សកុម្មុយនីសចិនដើម្បីបំផ្លាញសហរដ្ឋអាមេរិកហើយនៅតែព្យាយាមចង់បានទំនិញឡើងទៅលើទីផ្សារអាមេរិកនឹងត្រូវពន្ធរបស់អាមេរិកអានេះគឺជាការកាត់ផ្ដាច់នឹងឯងចំណែកមួយទៀតយុទ្ធសាស្ត្រមួយទៀតគឺវាយប្រហារកាត់ក្បាលយ៉ាងរហ័សវាយប្រហារកាត់ក្បាលបានន័យថាធ្វើដូចការនៅអ៊ីរ៉ង់ចឹងសម្រាប់អាមេដឹកនាំកម្ពុជាកម្ពុជាទាំងអស់អាមេបដិវត្តកម្ពុជាកម្ពុជាទាំងអស់ដូចជាខមណីចឹងគឺត្រូវតែកម្ចាត់អាក្បាលម៉ាស៊ីនគឺគេអត់សម្លាប់មនុស្សនៅក្នុងស្រុកទេប៉ុន្តែប្រជាជននៅក្នុងស្រុកនឹងរងគ្រោះដោយសារតែរបបអាកុម្មុយនីសខ្លួនឯងដោយប្រជាជនកម្ពុជាចឹងគឺត្រូវរងគ្រោះដោយសារតែអាមេដឹកនាំឆ្កែយន្តចិនដែលសម្លាប់ខ្មែរដោយខ្លួនឯងតាមផែនការរបស់យន្តចិនអាមេរិកគេបានសម្លាប់យើងគេមកជួយសង្គ្រោះយើងប៉ុន្តែរបបអបការនេះវាធ្វើដួលលំប៉ុន្តែវាបានសម្លាប់យើងវានៅតែបន្តនៅក្នុងការសម្លាប់យើងទាំងអស់គ្នាតាមផែនការរបស់យន្តចិនដូចខ្ញុំនិយាយចឹងគឺវាត្រូវបង្ហាញថាវាត្រូវតែស្មោះត្រង់ជាមួយយន្តចិនកុំឲ្យអាយន្តចិនជឿថាវាបានក្បត់យន្តចិនទៅចាប់ដៃងាកទៅរកសហរដ្ឋអាមេរិកដោយដែលអំពិលដុះពីអាចវាលើកឡើងបែបនោះឯងអាហ្នឹង OK យុទ្ធសាស្ត្រទី2គឺការកាត់ក្បាលយ៉ាងរហ័សអំឡុងពេលដំណើរការនេះសហរដ្ឋអាមេរិកគឺត្រូវការពេលវេលាប៉ុន្តែអាហ្នឹងគឺជាពេលមុនតែឥឡូវនេះអាដែលខ្ញុំលើកនេះគឺវាកំពុងមកដល់ហើយតែខ្ញុំលើកឡើងថាកន្លងមកដែលយើងឲ្យមើលឃើញថាអាមេរិកគឺខ្លាចចិនណាហើយដែលបានជាត្រាំទៅប៉េកាំងបើយើងមើលទៅថាអាមេរិកខ្លាំងណាស់បញ្ចប់សង្គ្រាមគ្រប់កន្លែងប៉ុន្តែមើលទៅដូចនៅខ្លាចបក្សកុម្មុយនីសចិនហើយអាមេរិកនាំគ្នាទៅប៉េកាំងមានចាំទេឲ្យយល់ថាអូហើយពួកក្រុមអាឆ្វេងពួកអាឆ្វេងឆ្វាចឯនោះគេខំប្រឹងលើកឡើងថាអូត្រាំបានតែអួតបានតែអីនោះណាដែលខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាថាវាគឺជាយុទ្ធសាស្ត្រដែលសហរដ្ឋអាមេរិកកំពុងតែធ្វើបើយើងមើលទៅអាចិនកំពុងទិញពេលវេលាតែអាមេរិកក៏ត្រូវការពេលវេលាដូចគ្នាព្រោះដោយសារតែសហរដ្ឋអាមេរិកមិនទាន់បានរៀបចំសពាវុធរបស់ឬក៏អាវុធឬក៏ឧបករណ៍ដើម្បីកំទេចកុម្មុយនីសហ្នឹងវាមិនទាន់រួចរាល់អញ្ចឹងគេត្រូវធ្វើទំនាក់ទំនងឲ្យយល់ថាការទូតគ្រប់សពបែបយ៉ាងទោះបីជាដឹងថាទោះបីជាចុះកិច្ចព្រមព្រៀងជាមួយអាចិនក៏ដោយក៏អាចិនវានៅតែក្បត់កិច្ចព្រមព្រៀងដូចអីរងចឹងទោះបីចុះកិច្ចព្រមព្រៀងមកចុះសង្គ្រាមជាមួយសហរដ្ឋអាមេរិកក៏ដោយក៏វានៅតែក្បត់កិច្ចព្រមព្រៀងគេដឹងដែរប៉ុន្តែក្នុងការកំណត់យើងឃើញតែរាល់កិច្ចព្រមព្រៀងតែកំណត់ប្រមាណណែមួយ30ថ្ងៃ2ខែ60ថ្ងៃណាហេតុអីក៏ដូចសាមុនចឹងដូចអាមេរិកលើកឡើងអំពីពាក់ព័ន្ធជាមួយនឹងឥឡូវចុះកិច្ចព្រមព្រៀងទុកពេល60ថ្ងៃបញ្ឈប់ការបង្កសង្គ្រាមនៅសមុទ្រនៅច្រកសមុទ្រហូម៉ូសមែនទេមានចាំទេប៉ុន្តែគេដឹងថាវានឹងធ្វើប៉ុន្តែអាមេរិកទិញពេលឲ្យវែងឧទាហរណ៍ក្នុងរយៈពេល60ថ្ងៃអាមេរិកត្រូវការពេលតែ5ថ្ងៃទេឬក៏តែ3ថ្ងៃតែប៉ុណ្ណោះដើម្បីរៀបចំបង្ហើយនៅការរៀបចំសភាវុធខ្លាំងៗរបស់អាមេរិកនេះប៉ុន្តែឲ្យយល់ថាអូទិញពេលវេលាវែងទៅដើម្បីឲ្យសត្រូវយល់ថាអាមេរិកខ្សោយអាមេរិកអន់អាហ្នឹងក៏ដូចគ្នាសម្រាប់នៅក្នុងសង្គ្រាមតៃវ៉ាន់នេះក៏ដូចគ្នា OK បន្ទាប់ពីយុទ្ធសាស្ត្រកាត់ក្បាលយ៉ាងឆាប់រហ័សអំឡុងពេលដំណើរការនេះត្រូវការពេលវេលាដើម្បីធ្វើការដាក់ពង្រាយប៉ុន្តែអាហ្នឹងកន្លងមកដែលខ្ញុំលើកណាតែឥឡូវពង្រាយហើយពង្រាយហើយហើយដែលខ្ញុំប្រាប់ថាប្រព័ន្ធទីទៀតប្រព័ន្ធខ្វាន់ធ្វើមិនចុចពុតទៅវាដាច់ធ្លាក់តិចទីឥឡូវគេរៀបចំហើយហើយពេលវេលាដើម្បីធ្វើការដាក់ពង្រាយយោធានិងសេដ្ឋកិច្ចអញ្ចឹងបងប្អូនមើលរយៈពេលចុងក្រោយថ្មីថ្មីនេះឲ្យមើលឃើញថាសហរដ្ឋអាមេរិកកំពុងតែសម្រុកធ្វើការនៅក្នុងអាស៊ាននេះខ្លាំងកម្រិតណាស់តើវាគឺជាជំហានទី2នេះដែរឬក៏អត់ជំហានទាំងទី1ជំហានទាំងទី2មើលមើលអញ្ចឹងតើសង្គ្រាមតៃវ៉ាន់ឬក៏សង្គ្រាមកាត់ក្បាលនេះវានៅឆ្ងាយដែរទេប្រសិនបើសង្គ្រាមកាត់ក្បាលនេះមុននឹងការផ្ទុះសង្គ្រាមតៃវ៉ាន់របបហ៊ុនសែនហ៊ុនម៉ាណែតក៏ដួលរលំលឿនតាមនឹងដែរហើយរបបហ៊ុនសែននិងហ៊ុនម៉ាណែត។ គ្រួសារហ៊ុនសែននឹងអត់បានស្លាប់ទេគ្រាន់តែជាប់គុកមួយជីវិតតែប៉ុណ្ណោះអាហ្នឹងវាសនារបស់គ្រួសារហ៊ុនសែនអាចមានសង្ឃឹមចំណុចហ្នឹងមួយប៉ុន្តែអាកុម្មុយនីសចិនវាដើរដល់ដំណាក់កាលនេះដូចខ្ញុំនិយាយចឹងគឺវាជ្រើសរើសគោលនយោបាយរបស់ម៉ៅសេតុងគោលនយោបាយរបស់ម៉ៅសេតុងកាលណាវានៅមានដង្ហើមវាត្រូវតែប្រយុទ្ធដល់ទីបញ្ចប់រហូតដល់វាស្លាប់Okay យុទ្ធសាស្ត្រកាត់ក្បាលយ៉ាងឆាប់រហ័សទី2គឺការវាយប្រហារយុទ្ធសាស្ត្រកាត់ក្បាលយ៉ាងឆាប់រហ័សអំឡុងពេលដំណើរការនេះត្រូវការពេលវេលាដើម្បីធ្វើការដាក់ពង្រាយយោធានិងសេដ្ឋកិច្ចយ៉ាងទូលំទូលាយនៅទូទាំងអាស៊ីអាគ្នេយ៍ឥឡូវនេះការអនុវត្តនេះគឺបានរួចរាល់ហើយដែលមាន FDI ចូលទៅកម្ពុជាចូលទៅថៃចូលទៅម៉ាឡេស៊ីចូលទៅចិនចូលទៅអីនេះនឹងគឺសិទ្ធិពាក់ព័ន្ធជាមួយគ្នានឹងឯងដែលមានមន្ត្រីក្រសួងការបរទេសគ្រប់ប្រភេទទៅក្នុងអាស៊ីកំពុងតែកក្រិកកក្រៅមកហ្វីលីពីនមកអីនេះសិតតែពាក់ព័ន្ធជាមួយនឹងយុទ្ធសាស្ត្រទី2នេះឯងទាំងទី1ទាំងទី2នេះឯងដោយទទួលបានឥទ្ធិពលឡើងវិញនៅក្នុងអាស៊ានអញ្ចឹងអ្វីគ្រប់យ៉ាងដើម្បីកម្ចាត់កុម្មុយនីសនៅក្នុងអាស៊ីនេះដើម្បីកម្ចាត់កុម្មុយនីសទាំងអស់ទាំងពិភពលោកហើយបូករួមនឹងទឹកចុងក្រោយនៃការកម្ចាត់កុម្មុយនីសចិនអាមេរិកត្រូវតែមានឥទ្ធិពលនៅក្នុងអាស៊ីទាំងមូល100%ឥឡូវនេះកាលណាដែលសហរដ្ឋអាមេរិកយកកម្ពុជាធ្វើជាទីតាំងកណ្ដាលបានន័យថាជាកន្លែងចំណុចសំខាន់កំពូលនៅក្នុងការអន្តរាគមន៍ឧក្រិដ្ឋកម្មគ្រប់ប្រភេទនៅក្នុងអាស៊ីអាគ្នេយ៍ហើយបានន័យថានេះហើយគេហៅថាការដែលគ្រប់គ្រងឥទ្ធិពលរបស់សហរដ្ឋអាមេរិកនៅក្នុងអាស៊ីអាគ្នេយ៍គឺបានមកដល់ហើយ100%ហើយអញ្ចឹងបានន័យថាវាដើរដល់ចិត្តទីបាញ់ចប់រួចទៅហើយ Okay ការដាក់ពង្រាយយោធានិងសេដ្ឋកិច្ចយ៉ាងទូលំទូលាយនៅទូទាំងអាស៊ីអាគ្នេយ៍ដោយទទួលបានឥទ្ធិពលឡើងវិញនៅក្នុងអាស៊ានដោយសម្រេចបានយុទ្ធសាស្ត្រ Indo-Pacific អាស៊ានអាស៊ីអាគ្នេយ៍តែមួយទេណាបងប្អូនណារបស់ខ្លួនសម្រេចបាននៅជ័យជំនះយ៉ាងឆាប់រហ័សនិងមើងម៉ាត់ក្នុងសមរភូមិចុងក្រោយនេះគឺជាអ្វីដែលក្នុងរយៈពេលចុងក្រោយនេះសហរដ្ឋអាមេរិកដែលចូលមកកម្ពុជានឹងកំពុងតែអនុវត្តយុទ្ធសាស្ត្រនៅក្នុងអាស៊ីអាគ្នេយ៍មកហ្វីលីពីនអីនេះអាហ្នឹងសិតតែជារឿងទាំងអស់ហ្នឹងឯងជាលក្ខណៈនៃការវិវត្តទាំងអស់ហ្នឹងឯងហើយមួយទៀតអ្វីដែលសំខាន់សម្រាប់ប្រទេសផ្សេងឬក៏ប្រជាជនមួយចំនួនតូចដែលក្នុងការគ្រប់គ្រងរបស់របបកុម្មុយនីសអត់បានដឹងពីថាតើចំណុចខ្លាំងរបស់អាកុម្មុយនីសចិនវាមានឬក៏អត់ទេបើយើងមើលគ្រាន់តែការអួតអំពីសភាវុធអំពី AI អំពីមនុស្សយន្តឆ្កែយន្តអីយើងគិតថាបច្ចេកវិទ្យារបស់ចិនកុម្មុយនីសខ្លាំងអញ្ចឹងមកខ្ញុំប្រាប់ថាបើសិនជាចិនខ្លាំងចិនវាយតៃវ៉ាន់វាយជប៉ុនបាត់ហើយអាចិនវាកម្រឲ្យប្រទេសតូចណាមួយដែលនិយាយថានឹងចេញមកការពារតៃវ៉ាន់ដូចជប៉ុនទេពេលដែលលោកស្រីនាយករដ្ឋមន្ត្រីសាណាអេតាកាអ៊ីឈីរបស់ប្រទេសជប៉ុនដ៏អង្អាចក្លាហានបានជាប់ជានាយករដ្ឋមន្ត្រីនៅក្នុងប្រទេសជប៉ុនដែលគាត់បានប្រកាសថាបើសិនជាបកកុម្មុយនីសចិនបើសិនជាចិនវាយតៃវ៉ាន់គឺស្មើនឹងវាយជប៉ុនជប៉ុននឹងចេញមកការពាររហូតដល់ធ្វើឲ្យអគ្គកុងស៊ុលរបស់ចិនគម្រាមកាត់ក្បាលលោកស្រីសាណាអេតាកាអ៊ីឈីតាមផុសតាម X Channel X មិនត្រឹមតែអគ្គកុងស៊ុលទេថែមទាំងមន្ត្រីការបរទេសរបស់កុម្មុយនីសចិនក៏ប្រកាសជាសាធារណៈនៅក្នុង Channel X ថានឹងកាត់ក្បាលលោកស្រីសាណាអេតាកាអ៊ីឈីបើមិនព្រមលុបពាក្យថាបើចិនវាយតៃវ៉ាន់ជប៉ុននឹងចេញមកការពារនោះឯងប៉ុន្តែសួរតែឥឡូវមិនហើយមិនក៏មិនវាយជប៉ុនទៅហើយស្អែកថានឹងកំទេចជប៉ុនចុះមិនហើយកំទេចនៅជប៉ុនលើកខ្ទេចនៅនេះទៅជួយដីហើយ7រិកទ័រជាងបងប្អូនយ៉ាងតែប្រទេសគេជួយដីប៉ុណ្ណឹងដូចជាអត់ងាប់ដូចប្រទេសឯងអត់មានជួយដីមួយថ្ងៃងាប់រាប់រយរាប់ពាន់រាប់ម៉ឺននាក់អាហ្នឹងចាហើយសួរថាហេតុអីបានជាជប៉ុនជានិយាយបែបនេះអញ្ចឹងបងប្អូនត្រូវដឹងពីសមត្ថភាពពិតប្រាកដរបស់កុម្មុយនីសចិនថាហេតុអីបានជាកុម្មុយនីសចិនចូលចិត្តអួតចូលចិត្តបំភ័យចូលចិត្តប្រើល្បិចកលគ្រប់រាប់សពបែបយ៉ាងមិនក៏មិនវាយមិនក៏មិនដាក់ដោយអាមេរិកវាយអ៊ីរ៉ង់ទៅមកខ្លាំងធ្វើដោយអាមេរិកមកដាក់បឹងអញ្ចឹងមើលណាមិនក៏មិនចេញមុខមកសុកចិត្តប្រើឲ្យអ៊ីរ៉ង់មកវាយជាមួយនឹងអាមេរិកដើម្បីស្ទាបស្ទង់ដើម្បីចង់ដឹងណាសុកចិត្តឲ្យរុស្ស៊ីទៅវាយជាមួយអាយូក្រែនអហេដើម្បីស្ទាបស្ទង់ឲ្យខ្លួនឯងតាមពិតគឺគាត់ខ្សោយបើគាត់ចេញទៅដួលបះជើងបើគាត់ចេញទៅគាត់ត្រូវចាញ់ទៅអញ្ចឹងគឺគាត់អាម៉ាស់ហើយ គាត់ត្រូវបាត់បង់ទំនុកចិត្តពីអាយ៉ងរបស់ខ្លួនទូទាំងពិភពលោកហ្នឹងត្រូវបាត់បង់ទំនុកចិត្តអញ្ចឹងក្លាយទៅជាកូនឆ្កែធ្លាក់ទឹកបាត់ហើយដូច្នេះដើម្បីនៅមកអួតថាអញជាអធិរាជអញគឺជាអ្នកខ្លាំងចឹងប្រើគេឲ្យធ្វើសិនទាំងតែខ្លួនឯងលងាអើយនឹងគេវាយអញកានេះអញនឹងរត់ទៅណាទេគេរកអញឃើញអត់ទេហើយចឹងអញ្ចឹងយើងទាំងអស់គ្នាត្រូវយល់អំពីកម្រិតយោធារបស់បក្សកុម្មុយនីសចិនបក្សកុម្មុយនីសចិនពាក់ព័ន្ធជាមួយនៅក្នុងសង្គ្រាមសម័យទំនើបនេះអ្វីដែលខ្លាំងគឺមានពីរទី1គឺបន្ទះឈីបទី2គឺម៉ាស៊ីនម៉ាស៊ីនគឺជាធាតុសំខាន់អបន្ទះឈីបគឺជាធាតុសំខាន់ឧស្សាហកម្មបន្ទះឈីបគឺជាបច្ចេកវិទ្យាស្នូលនៅក្នុងសង្គ្រាមទំនើបបច្ចុប្បន្ននេះបក្សកុម្មុយនីសចិនខ្វះសមត្ថភាពក្នុងការផលិតបន្ទះឈីបគ្រប់គ្រងកូដប្រភពនៃពិភពលោកដែលនិយាយជាភាសាអង់គ្លេសបានន័យថាបើយើងមើលទៅអាចិនមានឈីបមានឈីបមានបន្ទះឈីបមានផលិតបន្ទះឈីបបន្ទះឈីបអាចិនដែលយកទៅផលិតនោះគឺដោយសារតែលួចបច្ចេកវិទ្យារបស់គេយកទៅផលិតតែកាលណាលួចបច្ចេកវិទ្យារបស់គេគឺវាអត់បានផលិតមកចេញជាភាសាចិនទេវានៅតែជាប់កូដជាភាសាអង់គ្លេសទេអាហ្នឹងគឺគេហៅថាលួចហើយកាលណានៅតែជាភាសាអង់គ្លេសទោះបីយកមកបកប្រែជាភាសាចិនក៏វាមិនអាចមានអត្ថន័យពិតដូចជាភាសាដើមរបស់គេ100%ដែរអាហ្នឹងចំណុចមួយ OK បក្សកុម្មុយនីសចិនខ្វះសមត្ថភាពក្នុងការផលិតបន្ទះឈីបគ្រប់គ្រងកូដប្រភពនៃពិភពលោកដែលនិយាយជាភាសាអង់គ្លេសនិងសំខាន់ជាងនេះទៅទៀតសមត្ថភាពក្នុងការផលិតបច្ចេកវិទ្យាស្នូល2ទី1គឺម៉ាស៊ីនមិនថានៅលើអាកាសឬនៅលើដីទេម៉ាស៊ីនគឺជាសមាសធាតុសំខាន់បំផុតប្រសិនបើអ្នកមិនអាចផលិតម៉ាស៊ីនបានទេអ្នកអាចទិញវាពីអ្នកដទៃបានប៉ុន្តែម៉ាស៊ីនទាំងនោះត្រូវបានផលិតដោយអ្នកដទៃហើយវាវប្បធម៌នឹងហើយវាវប្បធម៌និងភាសាបរទេសតើអ្នកអាចបំលែងវាបានទេឬក៏អ្នកអាច encrypt វាបានទេអាហ្នឹងឧទាហរណ៍ដោយបងប្អូនខ្មែរយើងស្រុកខ្មែរអញ្ចឹងផលិតគោយន្តកែច្នៃបើយើងមើលស្នាដៃខ្មែរយើងក៏ប្រកែផលិតគោយន្តកែច្នៃណាប៉ុន្តែម៉ាស៊ីនវានៅតែជារបស់គេដដែលគាត់ចេះកែច្នៃប៉ុន្តែគាត់អត់ចេះផលិតម៉ាស៊ីនទេឃើញទេបើសិនជាស្នាដៃកូនខ្មែរតើតែយើងផលិតម៉ាស៊ីនជាខ្លួនឯងឧទាហរណ៍បើគាត់យកម៉ាស៊ីនឡានម៉ាស៊ីនឡានដូចជាម៉ាស៊ីនជប៉ុនម៉ាស៊ីនអីយកមកដាក់ហើយគ្រាន់តែកែច្នៃដាក់អាពាសដាក់ធុងដាក់ដៃដាក់អីឲ្យមើលឃើញថាអូជាស្នាដៃកូនខ្មែរមួយទៀតដោយរឿងនៅក្នុងប្រទេសកម្ពុជាដែលគេអួតអំពីឡានអង្គរស្នាដៃកូនខ្មែរអញ្ចឹងសំណួរសួរថាឡានអង្គរដែលជាស្នាដៃកូនខ្មែរនោះតើម៉ាស៊ីនរបស់វាគាត់ម្ចាស់ក្រុមហ៊ុនឡានអង្គរនឹងជាអ្នកផលិតខ្លួនឯងឬក៏គាត់យកម៉ាស៊ីនឡានពីប្រទេសជប៉ុនយកមកដាក់ហើយគ្រាន់តែកែច្នៃរូបគេហៅថាឆ្អឹងគ្រងចឹងដែលដាក់ឈ្មោះថាអូអាហ្នឹងយើងត្រូវគ្រប់គ្រងស្នាដៃកូនខ្មែរយើងត្រូវគ្រប់គ្រងឡានកូនខ្មែរអញ្ចឹងវាអត់ខុសពីអាកុម្មុយនីសចិននេះទេហើយបែរជាខំប្រឹងនិទានផ្សព្វផ្សាយឲ្យប្រជាជនយល់ច្រឡំថាអូយើងកំពុងតែគ្រប់គ្រងស្នាដៃកូនខ្មែរប៉ុន្តែគាត់លួចពីគេទេបើគាត់ចង់ឲ្យស្នាដៃកូនខ្មែរ100%គឺគាត់ត្រូវតែផលិតម៉ាស៊ីនវាដោយខ្លួនឯងអញ្ចឹងដុំម៉ាស៊ីនមានអីមានសំបុកមានបេនមានអីខ្លះមានប៊ូស៊ីមានអីជាខ្លួនឯងទាំងអស់គាត់មានការផលិតប៊ូស៊ីខ្លួនឯងទេមកតែគាត់អាចផលិតប៊ូស៊ីផលិតបេនម៉ាឡវែនមិនស្រួលទេអានោះចាក់ពុំបានទេអាម៉ាឡវែនល្បីណាពួកខ្ញុំអ្នកបច្ចេកម៉ាស៊ីនភ្លើងណាតការរោងកាសខ្ញុំហ្នឹងឯងបនខ្មោចអីខ្ញុំឯងអញ្ចឹងគាត់មានទេគាត់ធ្វើបានទេគាត់គ្រាន់តែយករូបរាងកែច្នៃឲ្យមើលឃើញដូចអង្គរណាឲ្យយល់ថាស្នាដៃកូនខ្មែរហ្នឹងតែគាត់លួចពីគេហ្នឹងមិន original មកពីណាបើសិនជាពិតជាស្នាដៃកូនខ្មែរគាត់តែផលិតគ្រប់យ៉ាងទាំងអស់មួយសំណុំតួខ្លួនទាំងលាមកទាំងផោមវាដែលផ្សែងខ្មៅហ្នឹងមកជារបស់ខ្មែរអាហ្នឹងបានគេហៅថាស្នាដៃកូនខ្មែរអាចិនក៏ដូចគ្នាអញ្ចឹងបច្ចេកវិទ្យារបស់វាទាំងអស់នេះវាបានមកពីណាដែលមកឃើញអូវាផលិតបានវាមួយទឹកណាយន្តហោះគ្មានមនុស្សបើអូផលិតបានដ្រូនបានត្រួយអីណាអត់មានត្រួយទេមានតែដ្រូនណាអាត្រួយហ្នឹងខ្ញុំបន្ថែមណាជាប់មាត់ OK ទី1គឺម៉ាស៊ីនមិនថានៅលើអាកាសឬនៅលើដីទេម៉ាស៊ីនគឺជាសមាសធាតុសំខាន់បំផុតប្រសិនបើអ្នកមិនអាចផលិតម៉ាស៊ីនបានទេអ្នកអាចទិញវាពីអ្នកដទៃបានម្នាក់ឯងទិញពីអ្នកដទៃសោះនៅរឿងអីថាជាផលិតផលរបស់អ្នកឯងជាស្នាដៃរបស់អ្នកឯងប៉ុន្តែម៉ាស៊ីនទាំងនោះត្រូវបានផលិតដោយអ្នកដទៃ។ ដោយវប្បធម៌និងភាសាបរទេសដោយវាគឺជាធម្មតារបស់គេគេដាក់មកឈ្មោះរបស់គេអាហ្នឹងដូចម៉ាស៊ីន Yamaha ម៉ាស៊ីនអីគេម៉ាស៊ីនយើងបញ្ឆេះម៉ាស៊ីនភ្លើងណាមានម៉ាក Yamaha មានម៉ាកអីខ្លះទេអូភ្លេចម៉ាស៊ីនសុទ្ធណាអញ្ចឹងសំណួរសួរថាតើអ្នកឯងបំលែងអាច encrypt វាបានទេអ្នកឯងអាចគ្រប់គ្រងវាបានទេអាហ្នឹងដូចឧទាហរណ៍នាឡិកាសម្ដេចពាក់អញ្ចឹងណាសម្ដេចពាក់នាឡិកាហ្នឹងបើសិនជាបាត់ម្ចាស់ក្រុមហ៊ុនគេនៅតែបើតាក់ទងទៅក្រុមហ៊ុនគេនៅតែរកឲ្យឃើញអញ្ចឹងព្រោះវានៅក្នុងលេខកូដរបស់គេស្រាប់ហ្នឹងរបស់គេគឺជារបស់គេអ្នកឯងគ្រាន់តែមានលុយទិញគេទេវាជារបស់អ្នកឯងនៅក្នុងពេលហ្នឹងប៉ុន្តែអ្នកឯងមិនមែនអ្នកផលិតវាទេអ្នកឯងមិនមែនជាម្ចាស់របស់វា100%ជាអ្នកបង្កើតវាឡើងទេអ្នកបង្កើតវាដោយផ្ទាល់ដៃទើបបានគឺជាម្ចាស់ពិតប្រាកដអ្នកឯងគ្រាន់យកលុយទិញទៅធ្វើជាម្ចាស់ទេមិនន័យថាអ្នកឯងគ្រាន់តែមានសិទ្ធិប្រើប្រាស់ទេតែអ្នកឯងអត់មានសមត្ថភាពនៅក្នុងការផលិតវាទេដោយដែលគាត់អត់មានសមត្ថភាពនៅក្នុងការផលិតលុយអញ្ចឹងហើយបានគាត់ចង់បានអំណាចព្រោះមានអំណាចមានលុយវាយក្បាលណាក៏បានមិនបាច់ចាំប្របាក់ទៅលួចមន់លួចគោលួចឆ្កែអាណាឲ្យគេចាក់ខ្វាក់ភ្នែកអីទេអញ្ចឹងទៅបានគាត់ត្រូវតែក្រាញ់អញត្រូវតែក្រាញ់ឲ្យអញកាន់40ឆ្នាំហើយអញត្រូវឲ្យកូនអញទៀតអញត្រូវឲ្យចៅអញទៀតដោយសារគាត់អត់មានសមត្ថភាពនៅក្នុងការរកលុយឃើញទេបើឲ្យគាត់ទៅរកលុយនៅក្នុងការដឹកនាំដូចគាត់ដូចគ្រួសារគាត់ដឹកនាំរាល់ថ្ងៃនេះណាធ្វើការងារឡើងចង់ងាប់ចង់រស់ឡើងងាប់អស់ហើយជួនកាលរកទៅលុយហើយងាប់ហើយនៅមានបំណុលទៀតមើលតកងទ័ពស្លាប់ហើយនៅមានបំណុលធនាគារទៀតរហូតដល់ធនាគារចេញអូខ្ញុំបាច់ទានេះឯងទេងាប់ទៅទៀតតាមទៅយើងមើលមើលអានោះស្អីដែរដូច្នេះបកកុម្មុយនីសចិននៅក្នុងការដែលផលិតឲ្យមើលឃើញថាមានយន្តហោះគ្មានមនុស្សបើកមាននាវាមួយទឹកអីហ្នឹងណាសមត្ថភាពរបស់ចិនអត់បានចេះគ្រប់គ្រងវាទេពេលដែលលួចរបស់បច្ចេកវិទ្យារបស់គេយកមកផលិតហើយត្រូវយកលុយទៅជួលទាហានស៊ីឈ្នួលរបស់សហភាពសូវៀតដើម្បីមកគ្រប់គ្រងដើម្បីមកមើលថែឧបករណ៍ទាំងអស់ហ្នឹងទៀតចិនខ្លួនឯងអត់ចេះទេទេទេស្អីលួចរបស់គេហើយភាសារបស់គេហើយអ្នកដែលអាចធ្វើបានហ្នឹងទាល់តែទាហានចូលនិវត្តន៍របស់សហភាពសូវៀតសេរីចាស់អញ្ចឹងហើយបានជានៅប្រទេសចិនគឺមានបន្ទាយទាហានរបស់រុស្ស៊ីដែលគេហៅថាមូលដ្ឋានជំនាញរបស់រុស្ស៊ីនៅកន្លែងមូលដ្ឋានទ័ពចិនសំខាន់សំខាន់ធំធំចំនួនប្រហែលកន្លែង4កន្លែងគឺសុទ្ធតែមានមូលដ្ឋានជំនាញរបស់រុស្ស៊ីទាំងអស់ដើម្បីអីដើម្បីជាអ្នកដែលមើលថែនិងជួសជុលឧបករណ៍ទាំងអស់ហ្នឹងប៉ុន្តែបើនិយាយអំពីប្រព័ន្ធបច្ចេកវិទ្យាទំនើបឬក៏និយាយថាអាវុធទំនើបនៅលើពិភពលោកអាមេរិកទី1រុស្ស៊ីកន្លងមករុស្ស៊ីទី2កន្លងមកអាវុធទីអាមេរិកទី1អង់គ្លេសទី2រុស្ស៊ីទី3តែក្រោយមកទៀតអាមេរិកទី1រុស្ស៊ីទី2អង់គ្លេសធ្លាក់ចុះចំណែកជប៉ុនទី3ឥឡូវនេះអាមេរិកទី1ជប៉ុនទី2រុស្ស៊ីទី4ចុះអ្នកណាទី3តៃវ៉ាន់ព្រោះអានេះវាពាក់ព័ន្ធជាមួយនឹងបច្ចេកវិទ្យា chip តៃវ៉ាន់ជាប្រទេសដែលផលិត chip ខ្លាំងជាងគេនៅលើពិភពលោកអញ្ចឹងសមត្ថភាពទាហានសហភាពសូវៀតដែលត្រូវមកធ្វើការងារដើម្បីរកប្រាក់ចំណូលពីកុម្មុយនីសចិនដែលនៅក្នុងមូលដ្ឋានជំនាញរបស់រុស្ស៊ីដើម្បីមើលនិងផលិតអាវុធពេញទឹកពេញដីគ្រប់យ៉ាងរបស់កុម្មុយនីសចិននេះវាស្មើមិនស្មើនឹងជប៉ុនមួយផងក៏មិនថាឡើយមកដល់ប្រៀបធៀបជាមួយនឹងសភាពរបស់សហរដ្ឋអាមេរិកអញ្ចឹងហេតុអីបានយូរហើយមិនព្រមវាយតៃវ៉ាន់ឬសូគម្រាមរាប់ឆ្នាំមកហើយឃើញវាយតៃវ៉ាន់សោះបើតៃវ៉ាន់ខ្សោយអញ្ចឹងមិនក៏វាយទៅឃើញតែឲ្យមើលឃើញអូឥឡូវនេះវាកំពុងធ្វើសមយុទ្ធអូកំពុងតែហោះមកក្បែរចូលដែនសមត្ថកិច្ចដែនអាកាសរបស់តៃវ៉ាន់អូ bla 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 តែហ៊ានវាយមួយតៃវ៉ាន់ទេនិយាយឲ្យអស់បើសមត្ថភាពរបស់ចិនពិតប្រាកដជាមួយតៃវ៉ាន់សឹងតែមិនហ៊ានផងហ្នឹងព្រោះតៃវ៉ាន់ខ្លាំងតែបាត់តែមានអ្នកក្បត់ពាក់កណ្ដាលប្រទេសក៏ដោយប៉ុន្តែតៃវ៉ាន់នៅតែខ្លាំងហើយបូករួមទាំងជប៉ុនអស្ចារ្យទៀតហើយជប៉ុនគឺជាអ្នកដែលស្គាល់សមត្ថភាពរបស់អាកុម្មុយនីសចិននេះជាងប្រទេសណាណាទាំងអស់នៅលើពិភពលោកជប៉ុនណាស្គាល់សមត្ថភាពរបស់អាកុម្មុយនីសចិនខ្លាំងជាងសហរដ្ឋអាមេរិកទៀតហើយអ្វីដែលគួរឲ្យឈឺចាប់បំផុតមនុស្សស្រីម្នាក់ណាដែលអាចប្រមាថអធិរាជកុម្មុយនីសបានយ៉ាងអស្ចារ្យនេះយើងគិតមើលមើលពេលដែលលោកស្រីសាណាអេតាកាអ៊ីឈីគាត់ប្រកាសថាបើសិនជាចិនកុម្មុយនីសវាយតៃវ៉ាន់គឺស្មើនឹងវាយជប៉ុនជប៉ុននឹងចេញមុខមនុស្សស្រីហើយប្រទេសជប៉ុនសោះណាមិនមែនអាមេរិកមិនមែនអង់គ្លេសណាមិនមែនប្រទេសលោកខាងលិចធំធំណាស្មើនឹងមិនផ្ទះកាភ្លៀងឯណាសឹងតែយកជើងទាត់ក្បាលអាមេកុម្មុយនីសដ៏ធំដ៏អស្ចារ្យហ្មងមនុស្សស្រីអាចទាត់ក្បាលអាមេកុម្មុយនីសបានមិនលេងមិនរឿងអីដែលវាមិនខឹងអញ្ចឹងហើយបានវាខឹងខ្លាំងគឺបំបាក់មុខវាខ្លាំងពេកធ្វើឲ្យវា ចេញមកគម្រាមសិតកាត់ក្បាលលោកស្រីសាណាអេតាកាយឈីគ្រប់សពបែបយ៉ាងហ្នឹងឯងនេះហាគឺជារឿងដែលអស្ចារ្យគ្មានពីរលើលោក។ Okay ដូច្នេះបកគុំនិចិនដែលហៅកាត់ CCP ជួយទាហានស៊ីឈ្នួលរុស្ស៊ីដែលជាទាហានកាលពីសម័យសង្គ្រាមសហភាពសូវៀតដែលដួលរលំនោះថែទាំម៉ាស៊ីនរបស់ពួកគេដូចគ្នានេះដែរចំពោះនាវាផ្ទុកយន្តហោះនិងម៉ាស៊ីនមួយទឹករបស់បកគុំនិចិនដែលហៅកាត់ CCP ត្រូវចំណាយលុយសម្រាប់បើកមូលដ្ឋានជំនាញរុស្ស៊ីដែលមានច្រើនតំបន់នៅក្នុងប្រទេសចិនដូចជានៅជីងតាវដាលៀនហាប៊ីនសាងយ៉ាសាសាងយ៉ាសានយ៉ាដែលខ្ញុំប្រាប់ថាតំបន់ទាំងអស់នេះវាសិតតែនៅជាប់ជាមួយនឹងព្រំដែនរបស់ជប៉ុន។ បើសិនជាសង្គ្រាមជាមួយជប៉ុនហើយនឹងជាមួយនឹងកុម្មុយនីសចិនផ្ទុះឡើងតំបន់មូលដ្ឋានទ័ពចិនដែលមានរាប់ម៉ឺនមូលដ្ឋាននៅក្នុងតំបន់ទាំងអស់នោះដែលវានៅជាតំបន់ឆ្នេរសមុទ្រទាំងអស់ហ្នឹងវាត្រូវខ្ទេចមុនគេដែលខ្ញុំប្រាប់ថាវានឹងត្រូវផ្ទុះមុនគេហ្នឹងឯងតំបន់ទាំងអស់ហ្នឹង។ ដូច្នេះហើយបងប្អូនឆ្ងល់ថាហេតុអីបានជាចិនព្រមវាយតែបានអាលឺសូរតែវាយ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 ព្រោះវាដឹងសមត្ថភាពវាថាវាខ្សោយខ្សោយខ្លាំង។ បន្ទាប់មកអ្នកទាំងនេះសុទ្ធតែជាអតីតបានន័យថាមូលដ្ឋានជំនាញរុស្ស៊ីស៊ីឈ្នួលនេះណាអ្នកទាំងនេះសុទ្ធតែជាអតីតបុគ្គលិកយោធាសូវៀតដែលបានចាញ់សង្គ្រាមលោកលើកទី2ដែលឥឡូវនេះកំពុងតស៊ូដើម្បីរកប្រាក់ចិញ្ចឹមជីវិតដោយរក្សាបច្ចេកវិទ្យាស្នូលដែលប្រើប្រាស់ដោយម៉ាស៊ីនបកគុំនេះចិនដែលហៅកាត់ថា CCP มันអាចដំណើរការប្រព័ន្ធទាំងនេះបានទេ។ នេះគឺជាបច្ចេកវិទ្យាយោធាស្នូលទី1។ ចំណែកបច្ចេកវិទ្យាស្នូលទី2គឺការទំនាក់ទំនងស្នូលនិងទំនាក់ទំនងស្នូលទំនាក់ទំនងនិងទំនាក់ទំនងគឺបន្ទះជីប។ ប្រសិនបើអ្នកមិនអាចផលិតបន្ទះឈីបបានទេតើអ្នកអាចមានទំនាក់ទំនងសុវត្ថិភាពដោយរបៀបណា? ចិនធំទេចិនខ្លាំងតែបើប្រៀបធៀបនឹងតៃវ៉ាន់វិញបានន័យថាបើនិយាយអំពីស្នូលទី2គឺការផលិតបន្ទះឈីបវិញលួចរូបមន្តពីតៃវ៉ាន់ដ៏តូចមួយយកទៅផលិតទេអញ្ចឹងហើយបានព្យាយាមគ្រប់គ្រងតៃវ៉ាន់ដើម្បីគ្រប់គ្រងបន្ទះឈីបនេះឯង។ បើសិនជាចិនអាចគ្រប់គ្រងតៃវ៉ាន់គឺស្មើនឹងគ្រប់គ្រងបន្ទះឈីបបានន័យថាចិនអាចគ្រប់គ្រងលេខកូដប្រទេសលើពិភពលោកទាំងអស់បានគឺស្មើនឹងគ្រប់គ្រងពិភពលោកទាំងមូលបាន។ អញ្ចឹងសង្គ្រាមសម័យបច្ចុប្បន្ននេះមិនមែនគ្រាន់តែបាញ់គ្នាទុងទុងលេងល្ខោនសង្គ្រាមដើម្បីឲ្យកូនខ្មែរទៅងាប់ទៅពីតាពីដោយអាឆ្កែមីឆ្កែយួនខ្លះមួយចំនួនដើម្បីបង្កើតនយោបាយបំពុលឲ្យខ្មែរស្អប់ថៃថៃស្អប់ខ្មែរតែវាធ្វើនយោបាយដើម្បីឲ្យខ្មែរស្លាប់ឲ្យថៃស្លូតត្រង់ស្លាប់ដូចគ្នាទេអាហ្នឹង។ ដូច្នេះប្រសិនបើអ្នកមានបន្ទះឈីបរឿងជាច្រើនបានមកជាមួយគ្នាដូចជាការ encrypt ភាសានិងសុវត្ថិភាពបានន័យថាបើសិនជាវាជារបស់ដើមរបស់គេហើយឧទាហរណ៍បើជារបស់យើងជាខ្មែរហើយអក្សរនៅក្នុងហ្នឹងនេះវិធីប្រើប្រាស់យើងត្រូវជួសជុលយើងត្រូវមើលវាបើខូចអានេះវាបែបនេះវាត្រូវមានបែបនេះបែបនេះប៉ុន្តែអានោះគេដាក់មកនេះបើសិនជារបស់ជប៉ុនគេដាក់អក្សរជប៉ុនមកអ្នកឯងត្រូវ translate ទៅធ្វើម៉េចតែមិនបានន័យថាពាក្យជប៉ុនដែល translate មកឬក៏របស់អាមេរិកដែល translate មកវាដូចជាអត្ថន័យដូចខ្មែរតែមួយណាហ៎វាអាចដូចគ្នាទាំងអស់ទេ។ នៅទីបំផុតបកគុំនៃចិនគឺត្រូវលួចរបស់ទាំងនេះពីបរទេសហើយវាត្រូវការអ្នកជំនាញបរទេសដើម្បីជួយវាហើយយកអីទៅប្រៀបធៀបជាមួយនឹងយកអីទៅប្រៀបធៀបជាមួយនឹងអាមេរិកឥឡូវជួយប្រាប់ឆ្លើយប្រាប់មកឆ្លើយប្រាប់មករលឹងរលឹងកណ្ដោកណ្ដោគុណ Thailand welcome ណា thank you thank you ខอบคุณเพื่อนขอบคุณมากដូច្នេះវាសាមញ្ញបំផុតដរាបណាបកគុំនេះចិនដែលហៅកាត់ថា CCP មិនអាចផលិតបានទាំងម៉ាស៊ីនទាំងបន្ទះឈីបអញ្ចឹងទំនាក់ទំនងដែលត្រូវនឹងអំណាចនិងមហិច្ឆតាយោធារបស់ខ្លួននោះដេកគាត់ណាម៉ាដូរ៉ូដេកមួយនេះជាប់គុកមួយនេះណាអាម៉ាស់ពេញពិភពលោកបាត់ហើយហើយឥឡូវអ៊ីរ៉ង់មួយណាប្រព័ន្ធអីប្រព័ន្ធការពារទំនើបខ្លាំងខ្លាំងអីណាអួតខ្លាំងខ្លាំងអីណាឥឡូវនេះមានអីត្រូវអួតទៀតឥឡូវមានអីត្រូវសោចចេញទៀតសោចទាំងភ្នែកអូខេបានន័យថាវាសាមញ្ញតរណាបកគុំនេះចិនមិនអាចផលិតម៉ាស៊ីនបន្ទះឈីបទំនាក់ទំនងដែលត្រូវនឹងអំណាចនិងមហិច្ឆតាយោធារបស់ខ្លួនអ្វីផ្សេងទៀតវាគ្រាន់តែជារឿងមិនសមហេតុផលប៉ុណ្ណោះហើយនៅមានបន្ថែមទៀតនៅក្នុងអត្ថន័យដែរហេតុអីបានត្រូវរឿងនេះវាត្រូវតែស័ក្តិសមនឹងស៊ីគ្នាបងម៉ែអាម៉ាប់លក្ខណៈអរគុណបង។ យ៉ាមេតបជាច្រើនសុទ្ធតែចំណែកមេតបនៅក្នុងគណៈបកកុម្មុយនីសនិងគណៈបកប្រជាជនកម្ពុជាដូចគ្នាដែរសិតតែមានស្រីក្មេងឬក៏កងទ័ពក្មេងស្រីស្អាតស្អាតឬក៏គេហៅថាស្រីកំដរក្នុងកងទ័ពក្នុងនាមមេទ័ពកងទ័ពក្មេងស្អាតគឺរបស់អញឯងទៅណាក៏ត្រូវតែមានឆ្វេងស្ដាំសម្រាប់ការពារកំដរឬក៏គេហៅថាស្រីរបស់ពួកគាត់ចំណាស់ណាក៏ត្រូវតែមានកងទ័ពចិនកងទ័ពខ្មែរគឺអញ្ចឹងគឺគេចូលចិត្តអញ្ចឹងហើយពួកគេថែមទាំងនិយាយថាយើងមិនដែលគិតអំពីកងទ័ពរបស់យើងប្រយុទ្ធប្រឆាំងនឹងជនជាតិអាមេរិកឬជប៉ុនឬជនជាតិផ្សេងទៀតទេបកគុំនេះចិនដែលហៅកាត់ថា CCP យើងមិនអាចយកឈ្នះសូម្បីតែជនជាតិជប៉ុនកុំថាឡើយប្រយុទ្ធជាមួយនឹងសហរដ្ឋអាមេរិកហើយយើងហ៊ានដោះស្រាយតែជាមួយប្រជាជនក្នុងស្រុកតែប៉ុណ្ណោះឯងនឹងមេតបនៅក្នុងប្រទេសចិនទាំងមូលគាត់ដឹងច្បាស់អំពីសមត្ថភាពពិតប្រាកដនៅក្នុងកម្លាំងពិតប្រាកដរបស់ខ្លួនដោយនៅកម្ពុជាអញ្ចឹងខ្លាំងបានតែសម្រាប់ខ្មែរទេយួនចិនជន់ក្បាលខ្មែរពេញប្រទេសអត់ហ៊ានក្អកបន្តិចឥឡូវអាយួនអាចិនកាន់តែជន់ក្បាលគ្រួសារគាត់ហើយគាត់អត់ហ៊ានក្អកផងអីទេបានអាមេរិកចូលមកនោះអចងងាប់ហើយបាន FBI ចូលមកនោះអូមានកម្លាំងរួមបន្តិចមានរំភើបបន្តិចទេបើមើលទៅខាងអត់មានឥឡូវនេះអត់មានរឿងគិតបាក់មុខទេគិតសំខាន់សុវត្ថិភាពកូនចៅអញអារឿងបាក់មុខវាអត់មានន័យសំខាន់សម្រាប់គ្រួសារសម្ដេចទេប៉ុន្តែអ្វីដែលសម្ដេចគាត់ចង់បានពេលនេះអញត្រូវមានសុវត្ថិភាពកូនចៅអញឲ្យតែកូនចៅអញសុវត្ថិភាព OK អញងាប់ក៏ងាប់ទៅអាហ្នឹងគឺដូចគឹមចង្អុលរាល់ថ្ងៃចឹងដូចគ្នានឹងឯង OK ហើយមេតបទាំងអស់បាននិយាយថាយើងមិនហ៊ានដោះស្រាយជាមួយប្រជាជនក្នុងស្រុកយើងហ៊ានដោះស្រាយតែជាមួយប្រជាជនក្នុងស្រុកប៉ុណ្ណោះនាវាផ្ទុកយន្តហោះទាំងនោះគឺជាការកុហកមើលទៅថាវាអស្ចារ្យអញ្ចឹងបានន័យថាខ្ញុំប្រាប់ថានៅពេលដ៏ខ្លីខាងមុខវានឹងក្លាយទៅជាដែកអេតចាយចាំមើលតើវាខុសពាក្យខ្ញុំនិយាយដែរឬក៏អត់វាជាវិធីមួយដើម្បីបញ្ឆោតសត្រូវឲ្យមើលឃើញថាអូបកគុំនេះចិនសាហាវខ្លាំងអត្តពលខ្លាំងណាអាវុធខ្លាំងណាផលិតបាននៅអ្វីៗណាឥឡូវវានៅលើគោកហ្នឹងហើយហ្នឹងសិតតែរបាយការណ៍សម្ងាត់ទាំងអស់របាយការណ៍សម្ងាត់ទាំងអស់ហើយចុះបើរបាយការណ៍សម្ងាត់ទាំងអស់នេះមកធ្លាក់មកលើដៃលក្ខណៈអីហ្នឹងចុះគេអ្នកធ្វើការងារកម្ចាត់កុំនេះទូទាំងពិភពលោកហ្នឹងអាមេរិកអីហ្នឹងគេអត់មានទេហ៎មកជួយប្រាប់មើលគេដឹងអីហ៎ OK យើងមិនហ៊ានដោះស្រាយយើងហ៊ានដោះស្រាយតែជាមួយប្រជាជននៅក្នុងស្រុកតែប៉ុណ្ណោះនាវាផ្ទុកយន្តហោះទាំងនោះគឺជាការកុហកវាគឺជាវិធីមួយដើម្បីបញ្ឆោតសត្រូវយើងមិនដែលគិតប្រយុទ្ធជាមួយសហរដ្ឋអាមេរិកជប៉ុនសូម្បីតែជាមួយនឹងថៃព្រោះថៃជាសម្ព័ន្ធមិត្តរបស់អាមេរិកព្រោះថៃមានសិទ្ធិទិញអាវុធរបស់អាមេរិកអញ្ចឹងបើប្រយុទ្ធមួយថៃគឺស្មើនឹងប្រយុទ្ធជាមួយនឹងកំភ្លើងអាមេរិកអញ្ចឹងឲ្យបានរុញឲ្យអាឆ្កែបំរើថៃអាឆ្កែបំរើចិនរបស់ថៃហើយណាឆ្កែបំរើចិននៅកម្ពុជានេះលេងសង្គ្រាមដើម្បីបញ្ឆោតតែការពិតបើវាប្រយុទ្ធជាមួយនឹងថៃពិតប្រាកដវាអត់ហ៊ានប្រយុទ្ធផងហ្នឹងឃើញទេមានអីអស់ចាហើយបើវាដល់ទៅបកគុំនេះប៉ុណ្ណាណៃវាមិនដឹងហ៊ានប្រយុទ្ធជាមួយនឹងថៃផងហ្នឹងហើយវាបែរជាឲ្យអាឆ្កែបំរើរបស់វាមកបើកបញ្ឆោតលេងល្ខោនសង្គ្រាមកម្ពុជាថៃឲ្យកងទ័ពខ្មែរស៊ីមិនឆ្អែតស្លៀកមិនក្រាន់តែចានបាយមិនគ្រប់ដើម្បីទៅងាប់ហើយទៅប្រើអាវុធចិនបាញ់មកផ្ទុះមកងាប់តែខ្លួនឯងវិញទាំងអស់គ្នាពេញប្រទាយពេញលេនឋានហើយឲ្យតែប្រព័ន្ធអាពួកអាផ្សព្វផ្សាយស្រែកឲ្យខ្មែរស្អប់ថៃទៅណាឲ្យស្អប់គេទៅទាំងដែលគេជួយសង្គ្រោះពលករខ្មែររាប់លានអ្នកតាំងពីឆ្នាំ1980ជាង90ជាងមកម្លេះថៃគេមានគុណលើខ្មែរដែលខ្មែរនេះបានទៅជ្រកកោននៅប្រទេសគេធ្វើកាជះគេទោះបីជាធ្វើកាជះគេក៏យើងជាអ្នកស្ម័គ្រចិត្តទៅគេមិនមែនបានអូសទាញយើងទេតែយើងគិតមើលទៅអ្នកមានគុណយួនចិនអ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នាទៅធ្វើការនៅប្រទេសវាបានប្រហែលអ្នកដែរប៉ុន្តែមិនអីទេអាហ្នឹងវាជារឿងមួយរួចទៅហើយព្រោះមនុស្សខ្លះមានខួរគ្រាន់តែទុកលំអទេដើម្បីឲ្យវាជះក្លិនស្អុយទេសុកចិត្តយកគូតយកមកប្រើអត់ដែលយកខួរមកប្រើទេមនុស្សខ្លះមានខួរអត់យកមកប្រើទេសុកចិត្តយកអាកគូតយកមកប្រើអាហ្នឹងចឹងវាពិបាកដែរអញ្ចឹងគេចូលចិត្តអាអញ្ចឹងវាពិបាកហើយយើងមិនអាចអស់ទាញគេអូអ្នកឯងត្រូវយកខួរមកគិតទេដើម្បីឲ្យមានតម្លៃអត់ទេគេអត់ចូលចិត្តព្រោះគេចូលចិត្តប្រើអាកគូត។ ប្រើកគូតបានន័យថាគេចូលចិត្តអាចទេយើងទៅឲ្យគេចូលចិត្តទឹកអប់អាម៉េចដែរបើគេចូលចិត្តក្លិនលាមកហ្នឹងថុកនឹងគិចគិចគេហើយមួយទៀតនៅក្នុងពាក់ព័ន្ធនៅក្នុងខ្សែក្រវ៉ាត់យុទ្ធសាស្ត្រខ្សែក្រវ៉ាត់នឹងផ្លូវកន្លងមកអត្តន័យសិតតែដើម្បីអីជាតិដែលសម្ដេចលើកឡើងនោះដើម្បីសេដ្ឋកិច្ចដើម្បីការអភិវឌ្ឍដើម្បីឲ្យកម្ពុជាណាងើបផុតពីអីគេពីលំដាប់ប្រទេសក្រីក្រកំពុងអភិវឌ្ឍណាខ្សែក្រវ៉ាត់នឹងផ្លូវផលវិបាកពិតប្រាកដនៅពីក្រោយនៃពាក្យថាខ្សែក្រវ៉ាត់យុទ្ធសាស្ត្រខ្សែក្រវ៉ាត់នឹងផ្លូវកម្រិតគំនិតដូចផ្ដើមខ្សែក្រវ៉ាត់នឹងផ្លូវ Belt and Road របស់បកកុម្មុយចិនដែលហៅកាត់ថា CCP ប្រទេសជាច្រើនដែលធ្លាប់សុខសប្បាយដែលធ្លាប់មានវិបុលភាពបែរជាទៅជាគ្រោះមហន្តរាយតែគណៈបកកុម្មុយនីសបែរជាផ្សព្វផ្សាយថាវាជាយុទ្ធសាស្ត្រជាតិណាវាធ្វើឲ្យការអភិវឌ្ឍការរីកចម្រើនកាន់តែរុងរឿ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 ងមិនចេះអស់ទៅនៅកម្ពុជាចឹងតាមពិតគឺជាគម្រោងមួយដើម្បីបោកប្រាស់ប្រជាជនដែលបានធ្លាក់នៅក្នុងប្រទេសដែលជាអាយ៉ងកុម្មុយនីសចិនទាំងអស់នៅក្នុងនោះដូចជាកម្ពុជាជាដើមក្រោមរូបភាពនៃស្នេហាជាតិអញ្ចឹងអ្វីទាំងអស់នេះដូចជានៅប្រទេសវេណេស៊ុយអេឡាប្រទេសវេណេស៊ុយអេឡាដែលធ្លាប់រុងរឿងវិបុលភាពនិងសម្បូរសបាយរីករាយខ្លាំងបានន័យថាប្រទេសនៅតំបន់អាមេរិកឡាទីននេះណាវេណេស៊ុយអេឡាគឺជាប្រទេសដែលសំតែជាប្រទេសអ្នកមានជាងគេនៅក្នុងអាមេរិកឡាទីនហើយហើយដូចនៅក្នុងអាស៊ីអាគ្នេយ៍ដូចគ្នាកម្ពុជានេះសំតែជាប្រទេសដែលសម្បូរសបាយមានបានជាងគេព្រោះប្រទេសយើងណាគ្រាន់តែបណ្ដតំបន់បេតិកភណ្ឌជាតិទូទាំងប្រទេសអានឹងសិតតែលុយដឹងតែហោហៀប្រជាជននឹងមានបានណានៅធនធានធម្មជាតិព្រៃឈើណានៅតំបន់ទេសចរធម្មជាតិបឹងបួទន្លេជ្រោះអូព្រែកសមុទ្រស្ទឹងអូនិយាយពីមិនអស់ឥឡូវអាលាយខ្ទេចអារលាយទីទៀតវាអាលាយដែរអារលាយហ្នឹងពូជអារលាយមីរលាយហ្នឹងឆ្លើយអាជេចឹងមើលហ្នឹងជេពូជអារលាយមីរលាយឆាប់ឆាប់នេះទេមិនមែនខ្ញុំជេអ្នកណាទេណាអ្នកណាមានឈ្មោះហ្នឹងតិចអន់ចិត្តអ្នកណាក៏យ៉ាប់ដែរដាក់ឈ្មោះអារលាយមីរលាយដាក់ឈ្មោះអាតកមីតកហ្នឹងហ៎ចាដូចជាប្រទេសវេណេស៊ុយអេឡាដែលធ្លាប់រុងរឿងវិបុលភាពនិងសម្បូរសប្បាយនេះទេប្រែជាប្រជាជនធ្លាក់ខ្លួនដល់ថ្នាក់រើសម្រាមស៊ីនិងក្រីក្របំផុតចុះខ្មែររាល់ថ្ងៃអត់មានណាឯងអត់ទេមានហងគេធូធាចង់ងាប់គេសម្បូរសប្បាយចង់ងាប់ខ្មែរមុនហៅតែកង់ជិះបានផងឥឡូវជិះសិតតឡានទំនើបណាមើលទេគេដឹកនាំមនុស្សឲ្យមានផ្ទះថ្មផ្ទះវិឡានៅពីមុនណាណាអូផ្ទះថ្មសអត់មួយបានផងឥឡូវដេកសិតខុនដូអូតែលមែនទេចូលសិតបាកាស៊ីណូទំនើបទំនើបខ្ពស់ខ្ពស់កប់ពពឯងមកនិយាយថាគេវេទនាស្អីវេទនាតែខ្លួនឯងខែមួយខែចាយមិនគ្រប់បងមិនគ្រាន់ប៉ះឈឺប៉ះខូចអីទៀតនោះទៅពាក់គេលន់ចឹងទៅហើយទៅអួតអីទៅអួតជាមួយគេគេនៅស្រុកខ្មែរនោះគេលោចង់ងាប់គេលយលយលយឡើងចង់ងាប់អស់ហើយងាប់ចង់អស់ហើយលយពេកហើយនៅពេលមុននឹងរបបកុម្មុយនីសដួលរលំស្ថានភាពនយោបាយទាំងនៅកម្ពុជាទាំងនៅចិនប៉ុន្តែនេះខ្ញុំលើកពីស្ថានភាពផ្ទៃក្នុងនយោបាយនៅក្នុងប្រទេសចិនឲ្យអ្នកទាំងអស់គ្នាដឹងថាតើទៅពេលដ៏ខ្លីខាងមុខនេះអ្នកណាខ្លះនឹងត្រូវអេតេរឿងដែលត្រូវកើតឡើងមុនពេលដួលរលំរបស់កុម្មុយនីសឆាប់ៗនេះក្រុមរបស់សៀងហៃហ្គេងដែលជាក្រុមសាហាវដូចជាលោកជាងសឺមីនជូរងជីសុងភីងនិងអតីតយុទ្ធជនបដិវត្តដទៃទៀតនឹងស្លាប់ជាបន្តបន្តនឹងបានន័យថាសិទ្ធិកំពូលមនុស្សហើយលោកវ៉ាងជីសានមេងជៀនជូនិងអ្នកផ្សេងទៀតនឹងស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ឬដោយសារគាំងបេះដូងអើយអាគ្រោះថ្នាក់ចរាចរណ៍នេះវាមិនអាចទេណាកុំមកចេញកុហកនោះឲ្យរបាយការណ៍វាត្រូវមើលសម្ដេចមើលឲ្យគេរៀបឡើងឡើងជាទៅមួយប្រុចឯងចង់ចរាចរណ៍ឲ្យចរាចរណ៍អីទៀតឯងចរាចរណ៍អីចរាទៅមែនទេមិនជួយសម្ដេចពុកដូចសម្ដេចពុកគាត់ជេរខ្ញុំកាលនោះមានមួយមនុស្សហ៎វាថាអាសែនគាត់ថា វាហៅខ្ញុំអាសែនអាសែនអញ្ចឹងហ្មងខ្ញុំហៅវាមួយនោះដែរតាវាថាខ្ញុំមកឲ្យគេរៀបឡានបែរជាខ្ញុំនៅឡើងជិះយន្តហោះឆ្កុយអញ្ចឹងបាននំថាអញ្ចឹងវាដូចតែគ្នាហ្នឹងអាហ្នឹងរំលឹកអនុស្សាវរីយ៍ចាស់នេះទេបងណាអញ្ចឹងបានអ្នកឯងនិយាយថាអូវាងជាសានមេងជាជូគ្រោះថ្នាក់ចរាចរណ៍ទៅអាយុខ្ញុំមិនជឿទេតែបើថាចាំងបេះដូងវាត្រូវតែមកហើយចុះពួកនឹងអត់ចាក់វ៉ាក់សាំងផងណាយ៉ាអត់ចាក់វ៉ាក់សាំងទេអត់ចាក់វ៉ាក់សាំងអាកូវីដទាំងអស់ហ្នឹងប៉ុន្តែពួកនឹងត្រូវតែស្លាប់ដោយសារចាំងបេះដូងនិងចរាចរណ៍ជាបំផុតប៉ុន្តែនិយាយទៅបាក់ដែរព្រោះពីមុនណាគ្រោះថ្នាក់ចរាចរណ៍យើងថាជាឧបទ្ទវហេតុប៉ុន្តែឥឡូវនេះគ្រោះថ្នាក់ចរាចរណ៍ស្ថិតនៅលើដៃគេបញ្ជាដូចហ្គេមហ្នឹងគាត់ឡើងប៉ុកណែអាយន្តហោះចរាចរណ៍ក៏មានអាកប៉ាល់គ្រោះថ្នាក់ចរាចរណ៍កប៉ាល់និងកប៉ាល់បុកគ្នាក៏មានអីអាហ្នឹងអូប្រហែលជាអាចប្រហែលជាគ្រោះថ្នាក់ចរាចរណ៍ប្រហែលជាយន្តហោះបុកយន្តហោះក៏មិនដឹងដែរអាហ្នឹងចរាចរណ៍គេព្រោះគេមិនបានព្រោះវាយើងធម្មតាវាមានផ្លូវទឹកផ្លូវគោកផ្លូវអាកាសអាហ្នឹងគេហៅថាការធ្វើចរាចរណ៍ដូចតែគ្នាហ្នឹងមែនទេអញ្ចឹងមិនអូប្រហែលជាអាចគ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែមិនមែនចរាចរណ៍ផ្លូវគោកទេប្រហែលជាគ្រោះថ្នាក់ចរាចរណ៍ផ្លូវទឹកផ្លូវរថភ្លើងក្រោមដីឬក៏ផ្លូវអាកាសហើយអូបើសិនជាពួកនឹងចរាចរណ៍ចុះគ្រួសារសម្ដេចគិតមិនទៅរួចខ្លួនបើសិនជាជើងខ្លាំងកំពូលម៉ាហ្វីយ៉ាអាចគ្រោះថ្នាក់ចរាចរណ៍អាចយ៉ាងបេះដូងហើយហ្នឹងចុះគ្រួសារសម្ដេចនេះគិតយ៉ាងណាគិតយ៉ាងណាគិតយ៉ាងណាមិនតែប៉ុណ្ណោះសម្រាប់ប្រជាជនចិននិងប្រទេសដែលជាអាយ៉ងចិនទាំងអស់យើងហើយនឹងជួបការលំបាកខ្លាំងអាហ្នឹងខ្ញុំធ្លាប់លើកកន្លងមកហើយគឺគ្រោះមហន្តរាយវ៉ាក់សាំងឥឡូវនេះយើងស្លាប់ឲ្យមើលឃើញស្លាប់នេះណាអាហ្នឹងនៅតិចឡើយណាបងប្អូនណាកុំច្រឡំណាអាហ្នឹងនៅតិចនៅឡើយដែលបើក Facebook មកឃើញតែអ្នកស្លាប់អាហ្នឹងនៅតិចឡើយទេអញ្ចឹងនៅពេលខាងមុខនេះគឺច្រើនជាងនឹងគុណនឹង10ដង100ដងបាទអ្នកទាំងអស់គ្នាអត់ព្យាបាលអត់ទាន់ពេលគឺអ្នកទាំងអស់គ្នាស្លាប់ហើយបាទអ្នកទាំងអស់គ្នានៅតែប្រហែសអ្នកទាំងអស់គ្នាអត់មានឱកាសរស់សូម្បីតែម្នាក់អ្នកដែលបានចាក់វ៉ាក់សាំងទាំងអស់តែទេហើយគេមិនមែនសម្រាប់យើងតែវ៉ាក់សាំងទេសម្រាប់គ្រប់រូបភាពទាំងអស់ទៅហើយហើយតែយើងត្រូវគិតម៉េចមានតែហុយទេប្រជាជននិងប្រទេសអាយ៉ងចិននឹងជួបការលំបាកខ្លាំងគ្រោះមហន្តរាយវ៉ាក់សាំងនឹងផ្ទុះឡើងនៅប្រទេសទាំងមូលនៅក្នុងប្រទេសទាំងអស់នោះទាំងមូលនឹងរងទុក្ខដោយទឹកជំនន់មិនត្រឹមតែប៉ុណ្ណោះគឺត្រូវតែរងទុក្ខដោយទឹកជំនន់គ្រោះរាំងស្ងួតនិងមហន្តរាយផ្សេងទៀតនៅជប៉ុនមួយភាគផ្ទុះជួយដីមួយភាគចំហៀងទៀតរាំងស្ងួតកម្ដៅផ្ទុះកម្ដៅដែលអាហ្នឹងដូចខ្ញុំប្រាប់កន្លងមកអញ្ចឹងឃើញទេអាហ្នឹងមកឥឡូវនៅកម្ពុជាវានឹងមកទាំងអស់គ្នាដូចគ្នាចំណែកទំនប់ស្រីចតប្រហែលថ្ងៃមុនដែលឲ្យមើលឃើញទឹកចំនួននៅប្រទេសចិនលិចលង់ណាគឺគេបានបំផ្លាញទំនប់3ទំនប់វារីអគ្គិសនី3ហើយបិទព័ត៌មានទៀតចំណែកទូរលេខរបស់ប្រជាជនចិនដែលស្លាប់នៅក្រោមការបើកទំនប់ពន្លិច3ទំនប់នោះណាមនុស្សមិនក្រោមសែនលានអ្នកទេប៉ុន្តែបើអ្នកណាហ៊ានតែផ្សព្វផ្សាយត្រូវបានគេចាប់ដាក់គុកទៀតនៅប្រទេសចិនឥឡូវហ្នឹងអត់ដោះស្រាយហើយអត់ទទួលខុសត្រូវហើយគឺឲ្យតែមានលេចធ្លាយព័ត៌មានតាមប្រព័ន្ធអនឡាញគឺត្រូវតែចាប់ដាក់គុកដូចនៅរំដួលអញ្ចឹងណាអាហ្នឹងចឹងដូចគ្នាអញ្ចឹងអញ្ចឹងមួយទៀតនេះនៅពេលដល់ខ្លីខាងមុខនេះបើសិនជាមិនកំចាត់អាឆ្កែអាបំរើយន្តចិនទាំងអស់នេះឲ្យអស់ទេដូចខ្ញុំនិយាយអញ្ចឹងបើសិនជាអាមេរិកមិនប្រើយុទ្ធសាស្ត្រកាត់ក្បាលរបស់អបកុម្មុយនីសនេះអាមេរិកកុម្មុយនីសនេះឲ្យទាន់ពេលវេលាទេវានឹងបំផ្ទុះទំនប់ស្រីចចដែលជាទំនប់ធំជាងគេនៅលើពិភពលោកតែអានឹងមកកម្ពុជាលិចទាំងមូលមកគ្មានសល់មួយភ្លើមទេលិចទាំងអស់បងប្អូនវាយឈ្មោះស្រីចចទៅ THREE ហើយនឹងអក្សរ JORGES ស្រីចចហើយចូលមើលក្នុង Google ឃើញថាទំនប់នោះវាធំប៉ុណ្ណាប្រទេសយើង10បានស្មើនឹងទំនប់ក្នុងមួយហើយប្រសិនបើវាបំផ្ទុះទំនប់នោះប្រទេសចិនជាងពាក់កណ្ដាលនឹងត្រូវលិចទាំងអស់ហើយចុះបើប្រទេសចិនជាងពាក់កណ្ដាលលិចទាំងអស់ហើយតែកម្ពុជានឹងសល់ដែរអ្នកទាំងអស់គ្នាគឺតែសល់ទេហ្នឹងកន្លងមកនេះទើបតែបំផ្ទុះទើបតែបំបាក់ទំនប់3ទេអាទឹកចំនួនដែលខ្លាំងនៅប្រទេសចិនកន្លងមកដែលមើលឃើញលិចលង់ខ្លាំងនេះណាវាទៅតែទម្លុះគេហៅថាវាលួចកំទេច3 វារីអគ្គិសនីទេហើយទំនប់វារីអគ្គិសនីរបស់អាចិននេះណាទំនប់នេះណាគឺរាប់ម៉ឺនរាប់សែនទំនប់នឹងអត់រាប់ទាំងអាធំមួយនេះផងចុះបើសិនវាបើកមកទាំងអស់នៅសល់អីទៀតដូច្នេះហើយបានជាសហរដ្ឋអាមេរិកត្រូវពន្លឿននៅក្នុងការអន្តរាគមន៍នៅក្នុងអាស៊ីនេះហើយប៉ុន្តែគ្រោះនេះវាត្រូវតែមកអ្នកទាំងអស់គ្នាត្រូវតែប្រុងប្រយ័ត្នអញ្ចឹងទាំងជួសទាំងរញ្ជួយដីទាំងទឹកជំនន់ទាំងកម្ដៅទាំងមេរោគទាំងខ្យល់កទាំងមេដងដែលសរសៃឈាមខួរក្បាលពឹសអាចកុកពឹសអាចមន់អីមកទាំងអស់ហើយណាគ្រុនឈាមគ្រុនញាក់គ្រុនញ័រអីមកទាំងអស់ហើយដូច្នេះអាហ្នឹងវាជាទឹកចុងក្រោយហើយនៅពេលដែលឆ្លងផុតដំណាក់កាលគ្រោះធំនេះរលាយរលត់ទូទាំងប្រទេសកម្ពុជាទាំងប្រទេសនៅក្នុងតំបន់អាស៊ីនឹងហើយពេលដែលផុតពីហ្នឹងទៅបានន័យថាយើងឆ្លងផុតនរោហើយវាលែងមានអ្វីដែលគេហៅថាពេលនោះស្មើនឹងអីអូអូមន់ងាវវាមិនដែលងាវពេលល្ងាចទេវាតែងរងាវពេលព្រឹកព្រលឹមហើយអញ្ចឹងយើងនឹងមើលឃើញពន្លឺព្រះអាទិត្យហើយមន់ងាវព្រះអាទិត្យរះហើយហើយនៅដេកសំពឹកដល់ណាទៀតហើយតិចអត់ទាន់ឃើញពន្លឺព្រះអាទិត្យរះកុំដូចម៉ុងរិទ្ធីថតព្រះអាទិត្យលិចម៉ុងរិទ្ធីក៏ថតថ្ងៃអស់ស្ដំដំថ្ងៃអស់ស្ដង់គិតណាប្រាប់ចង់ប្រាប់ថាអូ so sad សង្វេ so sad តាមពិតម៉ុងរិទ្ធីគាត់ចង់ស្លាប់តែគាត់អាចស្លាប់បានព្រោះសម្ដេចអត់ឲ្យគាត់ស្លាប់ទេទុកឲ្យម៉ុងរិទ្ធីទទួលទោសដ៏ធំនៅក្នុងការចំណែកដ៏ធំមួយដើម្បីកាត់បន្ថយទោសរបស់គ្រួសារគាត់អញ្ចឹងម៉ុងរិទ្ធីទោះបីឈឺត្រូវងាប់ក៏គាត់អាចត្រូវងាប់ដែរអានដែរណាចង់ងាប់អាចងាប់កុំច្រឡំអ្នកខ្លះអត់ចង់ងាប់ទេតែសម្ដេចឲ្យងាប់តែអ្នកខ្លះទោះចង់ងាប់ក៏សម្ដេចឲ្យងាប់ទេព្រោះត្រូវហើយតែធ្វើការងារនៅច្រើនទៀតអូខេមួយទៀតពាក់ព័ន្ធនឹងស្ថានភាពប្រទេសនៅថ្ងៃអនាគតពេលដែលរបបកុម្មុយនីសដួលរលំអ្នកទាំងអស់គ្នាដឹងថាពិភពលោកនឹងល្អប៉ុណ្ណារាល់ថ្ងៃនេះពិភពលោកទាំងមូលនេះគឺមនុស្សរស់ដើម្បីអីលុយមែនទេមនុស្សសុកចិត្តធ្វើជាទេសកលលុយមនុស្សសុកចិត្តធ្វើជាឆ្កែបំរើលុយទោះបីជាក្បត់គ្រួសារក្បត់ឧត្តមគតិជាតិក្បត់មនសិការក្បត់ភាពត្រឹមត្រូវក្បត់មនុស្សជាទីស្រឡាញ់ក្បត់ឪពុកម្ដាយក្បត់បងប្អូនក៏ដោយក៏ដើម្បីតែលុយដោយសារតែគេដឹកនាំឲ្យមនុស្សត្រូវតែជាទេសកលលុយប៉ុន្តែនៅពេលខាងមុខនេះលោកអ៊ីឡុនម៉ាស់ក៏លើកឡើងថាអំពីអនាគតទៅមុខសម័យកាលនឹងមានអាយុវែងកំពុងតែមកដល់អញ្ចឹងមនុស្សអត់មានអាយុត្រឹមប៉ុណ្នេះតែខ្ញុំធ្លាប់ប្រាប់អ្នកទាំងអស់គ្នាថាមនុស្សអាចមានអាយុយ៉ាងតិច300ឆ្នាំ300ឆ្នាំយ៉ាងតិចបំផុតអ្នកដឹងទេការសិក្សាស្រាវជ្រាវបច្ចេកវិទ្យាទំនើបរបស់ពិភពលោកជាពិសេសរបស់អាមេរិកនេះណាគេបានរួមគ្នារកឃើញយូរណាស់មកហើយប៉ុន្តែបើសិនជាឲ្យផែនការទាំងអស់នេះវាជោគជ័យតើកុំនេះវាដើររាល់ថ្ងៃហ្នឹងទេវាអាចរក្សាឥទ្ធិពលរបស់វាដល់ថ្ងៃហ្នឹងទេអញ្ចឹងហើយបានវាព្យាយាមកុំឲ្យលោកត្រាំឈ្នះកុំឲ្យអាមេរិកដែលជាអ្នកស្រឡាញ់សេរីភាពស្រឡាញ់ភាពត្រឹមត្រូវហ្នឹងឈ្នះនឹងឯងដែលវាព្យាយាមទាំងអស់ហ្នឹងប៉ុន្តែលទ្ធផលវានៅតែដល់ទីបញ្ចប់របស់ពួកវាសម័យកាលអាយុវែងកំពុងតែមកដល់ភាពអាយុខ្លីនិងផែនការសម្រាប់មនុស្សជាតិរបស់ក្រុមសកលនិយមនឹងក្លាយទៅជាអតីតកាលហើយក្នុងរយៈពេល3ឆ្នាំបន្ទាប់ពីការដួលរលំរបបកុម្មុយនីសខាងមុខនេះចំនួនគ្រូពេទ្យវះកាត់ដោយមនុស្សយន្តមិនបាច់ប្រើគ្រូពេទ្យខ្មែរមនុស្សធម្មតាទៀតទេមនុស្សយន្តគឺគេបញ្ចូលនៅគេហៅថាឈីបដែលផ្ដល់នៅស្រឡាញ់តែភាពត្រឹមត្រូវនិងល្អនិងគំនើបណាដែលមិនមានចិត្តលោភលន់ក្បត់ណាអូត្រូវតែតាមក្រសួងហើយបានត្រូវតែអីអត់ទេរយៈពេល3ឆ្នាំខាងមុខនេះចំនួនគ្រូពេទ្យវះកាត់ដោយមនុស្សយន្តនឹងលើសពីចំនួនសរុបនៃគ្រូពេទ្យវះកាត់មនុស្សទូទៅនៅទូទាំងពិភពលោកហើយមនុស្សយន្តធ្វើការងារលឿនខ្លាំងបច្ចេកវិទ្យាដែលគេសិក្សាស្រាវជ្រាវរួចរាល់នោះអូគេធ្វើឲ្យមកអស់អាលីងហើយរងចាំតែពេលវេលាដែរវាមកដល់យើងអាចឃើញការកើនឡើងនៅ GDP កើនឡើងពីខ្ទង់យ៉ាងតិចនៅក្នុងត្រឹមតែរយៈពេល3ឆ្នាំទេលុយនឹងបាត់បង់អត្ថន័យរបស់វាមនុស្សមិនបាច់ធ្វើទេសកលលុយនិងមិនបាច់សន្សំចូលនិវត្តន៍ទេមនុស្សនឹងលែងបារម្ភអំពីទ្រព្យសម្បត្តិលុយកាក់ទៀតហើយហេតុអីមនុស្សរាល់ថ្ងៃប្រឹងដើម្បីលុយណាដើម្បីមហាសេដ្ឋីព្រោះគេនឹងដឹកនាំឲ្យពិភពលោកនេះលុយវាលែងទៅជាបញ្ហាអាហារវាលែងទៅជាបញ្ហាសុខភាពវាលែងទៅជាបញ្ហាទេអាយុវាលែងទៅជាបញ្ហាបានន័យថាអ្វីៗត្រូវតែល្អទាំងអស់ហើយអត់មានបំណុលទេគេធ្វើឲ្យមនុស្សមានពេលវេលានៅក្នុងការយកខួរក្បាលជាមនុស្សដើម្បីបង្កើតនិងធ្វើការសិក្សាពិសោធន៍អ្វីដែលមនុស្សមានកម្រិតខ្លួនឯងថាធ្វើបានណាជាប់ ង់ធ្វើអានឹងមួយឲ្យវាដល់កម្រិតកម្ពូលនៃចំណេះដឹងដែលចង់បានចង់ធ្វើជាណាអ្នកដែលធ្វើកសិកម្មមួយចេះដាំដែលមានគំនិតកែច្នៃឲ្យវាកាន់តែរីកចម្រើនឲ្យទំនើបឡើងខ្លាំងឡើងដើម្បីបណ្ដាំប្រជែងជាមួយនឹងពិភពលោកដោយភាពល្អឡើងល្អឡើងឲ្យរីកចម្រើនឡើងនៅលើពិភពលោកទាំងមូលបូករួមនឹងធ្វើឲ្យមនុស្សកាន់តែមានសមត្ថភាពនៅក្នុងការចង់ទៅផានទាំងចង់ទៅភពព្រះច័ន្ទភពព្រះអង្គារគឺបានទាំងអស់ប្រៀបដូចយើងជិះយន្តហោះតែពីខ្មែរមកហ្វីលីពីនពីហ្វីលីពីនទៅម៉ាឡេស៊ីទៅកូរ៉េទៅជប៉ុនធម្មតាចឹងទេគេនឹងធ្វើឲ្យពិភពលោកងាយស្រួលបំផុតអ្វីទាំងអស់ហ្នឹងគឺគេបានសិក្សាគេបានពិសោធន៍គេបានរួមគ្នាដោះស្រាយវាយ៉ាងរួចរាល់ទៅហើយអញ្ចឹងបានខ្ញុំប្រាប់ថាបើអ្នកទាំងអស់គ្នាមិនព្រមរួមគ្នាបោសសម្អាតអាចោលឈ្លានពានយួនចិននិងហុយហុយទូទាំងប្រទេសអត់ពេលវេលាដើម្បីឲ្យគេជួយសង្គ្រោះជីវិតយើងតាន់ពេលវេលាដើម្បីយើងបានស្គាល់ជីវិតដ៏ល្អនេះទេពេលនោះគ្រួសាររបស់អ្នកទាំងអស់គ្នាដែលសេសសល់មួយពីរហ្នឹងដែលបានឆ្លងផុតនៅដំណាក់កាលហើយអាចចូលដល់យុគសម័យទំនើបនៃអនាគតនៅក្នុងពេលដ៏ខ្លីខាងមុខនេះណានឹងមានការឈឺចាប់និងសោកស្ដាយបំផុតដែលអត់បានធ្វើអ្វីសោះសុខចិត្តបណ្ដោយឲ្យមនុស្សជាទីស្រឡាញ់របស់ខ្លួនត្រូវបាត់បង់ដោយងាយស្រួលបំផុតទាំងដែលមនុស្សទាំងអស់នេះក្លាយទៅជាគ្មានតម្លៃនៅពេលដែលយើងបែរជាអត់ដឹងថាជីវិតម្នាក់ម្នាក់នេះសម្រាប់នៅប្រទេសដែលគេសម័យទំនើបដែលគេដឹកនាំបេះដូងល្អមនុស្សជីវិតមួយមួយគឺមានតម្លៃមហាសាលដែលមិនអាចកាត់ថ្លៃបានតែយើងបែរជាមើលទៅធម្មតាបានន័យថាតម្លៃជីវិតមនុស្សខ្មែរគ្មានន័យហើយគិតគ្រាន់តែមួយយ៉ាងងាប់ហើយផត់ទុកបាញ់បាអោស៊ីបាញ់បាក់អីទៀតទេគេឲ្យយើងគិតបានត្រឹមតែមួយចុងច្រមុះហ្នឹងឯងមើលឃើញតែមួយចុងច្រមុះនេះយ៉ាអានេះគឺជាអ្វីដែលនឹងត្រូវបានរៀបចំរួចរាល់ជាស្រេចហើយមួយទៀតដូចគ្នាជាមួយគ្នានេះអានេះអាមិញនេះគឺជាអ្វីដែល Elon Musk គាត់បានរៀបចំរួចហើយប៉ុន្តែនៅពេលមួយទៀតនៅក្នុងចំណុចនេះដែរបន្ទាប់ពីគ្រោះមហន្តរាយវ៉ាក់សាំងនៅពេលខាងមុខដែលដួលរលំកាន់តែខ្លាំងមែនទែនបកកុម្មុយនីសចិននឹងដួលរលំនៅពេលដែលបកកុម្មុយនីសចិនដែលហៅកាត់ថា CCP ដួលរលំបានន័យថាបកកុម្មុយនីសទាំងអស់នៅទូទាំងពិភពលោកវាត្រូវតែដួលរលំទាំងអស់ហើយមនុស្សជាតិនឹងបោះបង់ចោលនៅលទ្ធិកុម្មុយនីសទាំងអស់ទោះបីអ្នកដែលធ្លាប់ឈួតជាមួយនឹងកុម្មុយនីសដែលបានផលប្រយោជន៍ក៏លែងត្រូវការវាដែរព្រោះទោះបីជាចង់ត្រូវការក៏មិនអាចដែរពេលដែលរបបកុម្មុយនីសដួលរលំមូលធននិយមនឹងបាត់បង់កន្លែងរស់នៅរបស់ខ្លួនកន្លងមកពួកមូលធននិយមគឺប្រមូលផ្ដុំអំណាចប្រមូលផ្ដុំគ្នាដើម្បីយកឥទ្ធិពលគេរបស់ពួកវាដើម្បីជាជន់អ្នកក្រីក្រប្រទេសក្រីក្រឲ្យធ្វើជាឆ្កែធ្វើជាគោធ្វើជាសេះរបស់ពួកវាឲ្យយល់ថាអូពួកគេសិតតែជាមហាសេដ្ឋីសិតតែជាពួកអិសរាជជនជាន់ខ្ពស់ណាហើយចំណែកសហរដ្ឋអាមេរិកគោលនយោបាយពីគណៈបករបស់សហរដ្ឋអាមេរិកនឹងត្រូវមានការកែតម្រង់ទាំងស្រុងកែតម្រង់បែបណាគណៈបកទាំងពីរមិនអាចឲ្យជនបរទេសណាក្រៅពីប្រជាជនអាមេរិកមានសិទ្ធិនៅក្នុងការចូលរួមធ្វើនយោបាយនៅក្នុងប្រទេសអាមេរិកតិចខាតមិនដូចជាបច្ចុប្បន្ននេះទេឃើញទេហើយអាមេរិកត្រូវតែមានសេរីភាពរាប់រយពាន់លានឆ្នាំទៅមុខដូច្នេះនៅក្នុងយុគសម័យនេះសម័យរបស់លោកប្រធានាធិបតីដូណាល់ត្រាំនេះគឺយុគសម័យដែលត្រូវតែលុបបំបាត់កុម្មុយនីសដែលមានរាប់រយឆ្នាំមកហើយមកដល់ឥឡូវនេះគឺត្រូវតែជីកឬគល់វាកាត់ឲ្យខ្ទេចទាំងអស់ដែលខ្ញុំនិយាយថារឿងរ៉ាវកន្លងមកដែលមានការឈ្លានពានពីយួនចិនគ្រប់ប្រភេទនឹងមានការយកទឹកដីរបស់យើងអីគ្រប់សពបែបយ៉ាងទឹកដីទាំងអស់នឹងត្រូវបែងចែកឲ្យទៅម្ចាស់ដើមវិញទាំងអស់100%ទឹកដីខ្មែរទាំងអស់នឹងត្រូវបានដល់ខ្មែរវិញឃើញទេតែខ្ញុំប្រាប់ថាអ្វីគឺត្រូវតែវិលត្រឡប់ទៅវិញទាំងអស់ទឹកដីរបស់ប្រទេសដែលបានដែលរុស្ស៊ីឈ្លានពានយកនឹងត្រូវក្លាយទៅជារបស់គេវិញរៀងៗខ្លួនទាំងអស់អត់អាចជារបស់ពួកនោះទៀតទេគឺត្រូវតែជារបស់រៀងៗខ្លួនតែអញ្ចឹងហើយបានជាមិនមែនគេធ្វើការងារដើម្បីកម្ចាត់កុម្មុយនីសដែលគេប្រឹងតស៊ូលះបង់ដូចជាបងប្រុសដែលខ្ញុំបានលើកឡើងពាក់ព័ន្ធជាមួយនឹងបងប្រុស Seven Brother ចៅវិញគីហើយខ្ញុំ share ឲ្យឃើញហើយដែលខ្ញុំលើកឡើងដែលពួកអាស៊ី Time របស់អាចិននៅស្រុកខ្មែរព័ត៌មានស៊ី Time គេផុសលើកឡើងថាអូគាត់ត្រូវបានតុលាការសហរដ្ឋអាមេរិកកាត់ទោសរយៈពេលជាង30ឆ្នាំនោះណាគាត់នឹងហើយគឺជាមនុស្សដ៏អស្ចារ្យដែលជាអ្នកប្រឆាំងកម្ចាត់កុម្មុយនីសចិនដ៏អស្ចារ្យហើយគាត់នឹងហើយក៏ជាប្រភពព័ត៌មានដ៏សំខាន់បងប្អូនចង់បានព័ត៌មានសំខាន់ចូលទៅមើលគាត់ឲ្យ translate ទៅប៉ុន្តែមុនដែលខ្ញុំទទួលបានពីគាត់នេះក៏ដោយសារតែមានការចង្អុលបង្ហាញពីលោកមន្ត្រីជាន់ខ្ពស់នៅក្បែរសម្ដេចជាច្រើនដែលគាត់បានដឹងអំពីបងប្រុស Seven Brother ជើវិញគីនេះដែរអញ្ចឹងហើយបានជាព័ត៌មានពីច្រើនដែលខ្ញុំលើកមកវានិយាយទៅថាត្រូវទៅតិចដែរណាវាមិនខុសមិនសូវខុសច្រើនហ្មងតែកុំជឿខ្ញុំណាហើយនេះអ្វីដែលអ្នកទាំងអស់គ្នាអាចធ្វើបានប៉ុន្តែ មិនមែនបានន័យថាយើងយកព័ត៌មានពីគេមកហើយយើងយកមកធ្វើទាំងស្រុងទេតើតែមានការផ្ទៀងផ្ទាត់គ្នាផងដែរព័ត៌មានទាំងអស់វាតែងតែមានអ្នកដែលបន្លំយកមកទៅដើម្បីបន្ថែមពីពេចទៅប្រខូចដើម្បីឲ្យវាខូចព្រោះដឹងថាមនុស្សទាំងអស់គ្នាមួយចំនួនពេលដែលខ្ញុំប្រាប់ទៅអ្នកទាំងអស់គ្នាចូលទៅមើលអាហ្នឹងមិនមែនបានន័យថាឧទាហរណ៍ថាព័ត៌មាននៅក្នុង channel អីវាត្រូវតែជាព័ត៌មានត្រូវ100%ទេវាមានពួកអាខូចបន្លំដូចគ្នាអញ្ចឹងយើងត្រូវចេះប្រៀបធៀបផ្ទៀងផ្ទាត់យកវាទៅសិក្សាមើលអានេះវាត្រូវអត់អានេះជាមួយត្រូវអានេះយើងត្រូវសិក្សាឲ្យបានច្បាស់ទើបយើងចម្រាញ់យកវាបានមួយមួយមកវាគឺជាការពិតកាលណាយើងធ្វើព័ត៌មានយើងអត់ចេះថ្លឹងថ្លែងវាស់វែងផ្ទៀងផ្ទាត់ហើយបូករួមជាមួយនឹងការផ្ទៀងផ្ទាត់ជាមួយនឹងឲ្យអ្នករបាយអ្នកឲ្យរបាយការណ៍ព័ត៌មានពីក្នុងមកទៀតខ្ញុំមិនអាចធ្វើព័ត៌មានអាចត្រូវបានអញ្ចឹងទេអញ្ចឹងលទ្ធផលដែលខ្ញុំធ្វើរាល់ថ្ងៃនេះមិនមែនដោយសារតែខ្ញុំម្នាក់ឯងទេព្រោះរឿងប្រទេសនេះមិនមែនប្រទេសរបស់ខ្ញុំតែម្នាក់ឯងទេគឺប្រទេសយើងទាំងអស់គ្នាដូច្នេះការចូលរួមរបស់ខ្មែរទាំងអស់គ្នាដើម្បីជាតិតែគាត់អត់ចេញមុខដូចខ្ញុំនិយាយចឹងគឺគាត់អត់ចេញមុខនេះមិនមែនបានន័យថាគេអត់ស្រឡាញ់ប្រទេសជាតិទេតែគេធ្វើការងារគេរៀងៗខ្លួនអ្នកធ្វើពិតប្រាកដគេអត់អួតទេគេអត់សំដែងស្នេហាជាតិទេណាគេអត់សំដែងអូអ្នកស្នេហាជាតិទៅស៊ីបាយនៅក្បែរអញ្ចឹងវាយហៅអីអត់ទេអ្នកគេធ្វើពិតប្រាកដណាគឺគេធ្វើបានច្រើនណាស់ទេឃើញទេរបាយការណ៍ដែលគេបញ្ជូនមកហើយខ្ញុំរកព័ត៌មានបន្ថែមទៀតមកបូកគ្នាជាមួយនឹងអ្វីដែលកើតឡើងហ្នឹងហ្នឹងគឺការងារដែលខ្ញុំធ្វើបើសិនជាខ្ញុំធ្វើអត់ទៅមុខខ្ញុំអត់បាច់ហត់មកអង្គុយឲ្យមកវេទនាណាគេសួរថាប្រឹងម៉េចចេះប្រឹងផងនៅតែមិនទាន់ដល់គោលដៅអត់ប្រឹងទៀតមិនដឹងបាក់បណ្ណាទេណាអត់ប្រឹងម៉េចអត់មានអីស៊ីណាដឹងយើងអត់អីស៊ីទេណាអូទៅសើណាណាម៉ែវានោះអត់អីស៊ីផងកូនវាលហេងហាមយេមែនតាឡាមែនណាចូលពេទ្យអនុកណាយេទៅសើអ្នកហ្នឹងដឹងណាដឹងមែនទេហ្មងមកន័យថាគាត់តាមដានខ្ញុំផងទៅតាមដានអ្នកផ្ទះខ្ញុំឡើងស្អិតរមួតផងដែរអរគុណអរគុណច្រើនតែយ៉ាងណាគេថាពូជនដំបងគាត់តែវេទនាមិនទាន់ស្លាប់អេទៅតែវេទនាហ្នឹងអូយវេទនាណាស់លោកហើយចាមើលអាខែ7ដូចខ្ញុំនិយាយហ្នឹងហើយមនុស្សយើងត្រូវចាំណាយើងធ្វើល្អផងណានៅគេចំណាំយើងអត់ចង់បានចុះតម្រាំតែយើងធ្វើអាក្រក់ទៀតនេះអាធ្វើអាក្រក់ហ្នឹងគេចំណាំបានលឿនមិនអត់បាក់ដែរធម្មតាខ្ញុំតែងតែចុចខ្ញុំជិះ scooter មួយខែតមួយខែមែនទេអញ្ចឹងឲ្យតែខ្ញុំចេញ scooter ទៅគឺគេស្គាល់ខ្ញុំដោយសារខ្ញុំជិះ scooter ទេគាត់តែឃើញមកគេស្គាល់អូគាត់នឹងកម្ពុជាគាត់នឹងកម្ពុជាគាត់ចិត្តល្អគាត់ស្រឡាញ់ឆ្មាណាគាត់ជួយឆ្មាច្រើនណាអាហ្នឹងមិនមែនខ្ញុំជួយដោយចង់បានល្បីតែខ្ញុំវាជួយដោយបេះដូងនៃក្តីស្រឡាញ់យើងគិតថាអូកាលណាវាស្ទះច្រមុះស្ទះអីវាហៀសបោហើយយើងមនុស្សកាលណាយើងស្ទះយើងអាចជូតច្រមុះយើងលុបមុខយើងលេបថ្នាំផឹកទឹកក្តៅអីចុះឆ្មាវាទៅលេបថ្នាំអីណាអត់ផងពេលដែលវាផ្ដាសាយវាសម្បោវាពិបាកដុតដង្ហើមវាទៅញើខ្លួនណាហាមាត់ផងដល់ពេលអាខ្លះទៅពេលខ្លះវាដាច់ខ្យល់ស្លាប់មានឡើងប៉ុណ្ណាអីស្លាប់អញ្ចឹងខ្ញុំឃើញខ្ញុំទិញក្រដាសសើមដាក់តាមខ្លួនទៅឲ្យទៅឃើញខ្ញុំជូតវាគេខ្ពើមសម្រាប់អ្នកផ្សេងគេខ្ពើមយ៉ាដោយសារតែខ្ញុំខ្ពើមហ្នឹងហើយបានខ្ញុំត្រូវសម្អាតវាពេលដែលយើងសម្អាតវាទៅយើងកាន់វាស្និទ្ធបើយើងខ្ពើមយើងអត់ប៉ះវាអត់មើលវាអញ្ចឹងយើងគ្រាន់តែដើរឃើញយើងដើរជិត4 10គីឡូប៉ុន្តែស្អែកឡើងយើងជួបនឹងឃើញគេខ្ពើមទៀតប៉ុន្តែបើយើងខ្ពើមហើយណាយើងឃើញអញ្ចឹងយើងត្រូវអីយើងត្រូវសម្អាតវាសម្អាតវាឲ្យស្អាតហើយយកសម្រាមទៅដាក់ធុងសម្រាមទៅពេលដែលវាស្អាតទៅវាស្រស់ស្រាយទៅវារស់វាចាប់ផ្ដើមឃ្លានហើយវាបក់កតុយមកហើយយើងវាដើរមកពៀយើងឲ្យយើងមានអារម្មណ៍ថាយើងជាអ្នកជួយសង្គ្រោះវាអាហ្នឹងក្តីសុខរបស់លក្ខណៈហើយព្រោះគ្មានទ្រព្យសម្បត្តិធនធានណាទៅជួយសង្គ្រោះមនុស្សជួយសង្គ្រោះមនុស្សអ្នកក្រីក្រណាទេបើលក្ខណៈវាក្រជាងគេហើយអ្វីដែលយើងធ្វើបានណាទឹកចិត្តនៃអំពើល្អនេះគឺមានគ្រប់វិនាទីគ្រប់ពេលវេលាមិនមែនដងចាំថាអូអាហ្នឹងអញធ្វើទៅវាមិនបានបន់ទេមែនទេអូអាហ្នឹងអញធ្វើទៅវាមិនបានគុណអាហ្នឹងគេមិនហៅថាមានទឹកចិត្តបេះដូងល្អទេបេះដូងល្អមិនមែនដងចាំអូរើសមុខរើសមាត់អូអានេះសំអញធ្វើជាមួយអានោះសំអត់ទេអញ្ចឹងដូចគ្នាដែរធ្វើអំពើល្អផងនៅគេអត់សូវស្គាល់ពេលដែលយើងជិះ scooter កន្លែងខ្វាច់ទាំងសន្តិសុខទាំងប៉ូលីសទាំងប្រជាពលរដ្ឋទាំងបុគ្គលិកហាងបុគ្គលិកអីទៅឃើញណាខ្ញុំដាក់យើងជ្រែកជ្រែកគេស្គាល់យើងដល់ពេលគ្រាន់តែខូច scooter មួយអាទិត្យជាងជិះម៉ូតូដប់ឯងដើរទៅខំទៅដល់ឲ្យខ្ញុំដាក់សន្តិសុខគេអត់ស្គាល់យើងគេធ្វើលេងលើលេងលើអាយើងស្លៀកពាក់ដូចរាល់ដងណាប៉ុន្តែយើងអត់ជិះ scooter ណាឲ្យដើរបាច់យើងក៏ខ្លាដល់ hello គេមើលមកយើងគេស្មានតែយើង hello ដាក់អ្នកផ្សេងដល់គិតថាអើអញគេពិតគេស្គាល់តែពិតគេមិនស្គាល់ខ្ញុំទេគេស្គាល់ scooter ទៅគាត់ជិះ scooter បានគេស្គាល់ដល់ពេលអត់ scooter គេអត់ស្គាល់ហើយចូលតែមមដូចចម្ដាច់ទៀតធ្វើអាក្រក់បែបនេះច្បាស់ជាមានអ្នកប្រហែលនេះដែលចង់ស្គាល់ខ្ញុំគិតមើលមើលអញ្ចឹងអំពើល្អនីមួយៗមុននឹងចង់ឲ្យគេឲ្យតម្លៃត្រូវការការតស៊ូការព្យាយាមការអនុវត្តវាឲ្យជាប់ខ្ជួនហើយ។ បែរជាអត់ជាប់អត់អនុវត្តទេគ្រាន់តែសម្ដែងនៅមុខកាមេរ៉ាឲ្យគេឃើញតែបន្តិចហើយតាំងខ្លួនសម័យមុននេះឯងអាចធ្វើអញ្ចឹងបោកគេបានសម័យនេះអូនដេកដេកណោះដេកតងាប់ទៀតក៏អត់អាចទៅរួចដែរអញ្ចឹងហើយបានមួយរយៈក្រោយនេះឃើញមានអ្នកខ្លះចេញមក live online អូដើម្បីចង់បានចំណាប់អារម្មណ៍អីមានភាគ1ភាគ2ភាគ3ប៉ុន្តែប្រជាពលរដ្ឋខ្មែរគាត់ប្រកែព្រោះមានអ្នកគាត់ chat យកមកឲ្យខ្ញុំណាអានេះទឹកស្អែកសម្រាយណាអញ្ចឹងខ្ញុំប្រហែលបន្តិចទៅអានេះហៅថាផ្សេងផ្សេងមានបងប្អូនខ្លះគាត់ផ្ញើមកឲ្យទៅមានអ្នកខ្លះគាត់ស្រែកថាអូហ៊ុនសែនមនុស្សហ៊ុនសែនបានគម្រាមកំហែងគាត់ចេះមួយចុះពីរធ្វើបាបចេះចេះប៉ុន្តែដល់ពេលគាត់ផ្ញើឲ្យខ្ញុំឲ្យគាត់សួរបងសរិនឡា KH អូនខ្ញុំ comment អូនឃើញទេឃើញមកឃើញឃើញតាយ៉ាយ៉ាខ្លួន Thailand ខอบគុណវិញចាអ្នកខ្លះចេះចុះខ្ញុំថាអូយសម័យកាលនេះហើយនៅឆ្ងល់រឿងហ្នឹងទៀតណានៅវល់រឿងហ្នឹងទៀតណាសម័យនេះហើយហេតុអីក៏នៅអញ្ចឹងទៀតនៅតែឲ្យគេបោកទៀតមនុស្សណាអង្គុយតភាកឲ្យអ្នកទាំងអស់គ្នានោះណាម្នាក់ម្នាក់នេះម្នាក់ម្នាក់គ្រប់គ្នាចុះបើសិនជាគេគម្រាមកំហែងគេទៅរករឿងដល់ផ្ទះក៏ឆោតម៉េចម្នាក់មានទូរស័ព្ទ live វីដេអូមកអង្គុយថាគេទៅគម្រាមរករឿងដល់ផ្ទះតាមចាប់ហើយល្ងងអើយល្ងងឥឡូវខ្ញុំប្រាប់វិធីមួយបើសិនជាមនុស្សរបស់ហ៊ុនសែនហ៊ុនម៉ាណែតទៅគម្រាមដល់ផ្ទះឲ្យដឹងថាគេទៅត្រៀមវីដេអូនេះមានគ្នាប្រហែលនេះនៅក្នុងផ្ទះឬក៏ពេលដឹងថាគេមកដាក់ទូរស័ព្ទចុចវីដេអូ live ថតទុកឲ្យហើយណាដាក់ live ថតទុកនៅកលៀនជាងណាមួយហើយចេញទៅរាក់ទាក់អ្នកដែលមកសួរនាំហ្នឹងទៅដើម្បីអានឹងបានជាភស្តុតាងឲ្យប្រជាពលរដ្ឋខ្មែរឃើញបងហើយ style អន់អន់គ្រាន់តែអង្គុយមុខកាមេរ៉ាហើយធ្វើស៊ីស្រាក់ធ្វើអីណាដើម្បីឲ្យយល់ថាពួកដឹងតែខ្មែរស្អប់គ្រួសារសម្ដេចប៉ុន្តែ style អន់អន់អញ្ចឹងណាអាហ្នឹងបានរូបមន្តមកពីណាបានមកពីអ្នកស្នេហាជានយោបាយគេបង្រៀនមនុស្សឲ្យចេះធ្វើអញ្ចឹងដើម្បីបានឡើងទៅថៃទៅឲ្យយល់ថាអូសម្ដេចរាមកំហែងត្រូវតែភៀសខ្លួនត្រូវតែទៅអាមេរិកត្រូវតែទៅកាណាដាកាណាឌួយអាកាណាដាច្រឡំអត់មានហ្នឹងទេណាត្រូវទៅកាណាដាទៅអូស្ត្រាលីទៅអីហើយមិនបានព្រោះត្រូវនៅស្រុកថៃអត់បានទេនៅខ្មែរអត់បានទេគម្រាមកំហែងណាភៀសខ្លួនមកហ្វីលីពីនមកហ្វីលីពីនគេទទួលតែខ្ញុំអត់ទទួលទេណាបញ្ជាក់ណាអ្នកនៅហ្វីលីពីនឲ្យរដ្ឋាភិបាលហ្វីលីពីនគេទទួលគេស្វាគមន៍តែរស់នៅខ្លួនឯងបាយទឹកជុះនោមស៊ីចុកដេកដើរឈរអង្គុយអីដកដង្ហើមអីខ្លួនឯងទាំងអស់មកប៉ុន្តែបើនិយាយពីសុវត្ថិភាព OK ហ្វីលីពីនគេជួយសុវត្ថិភាពធានាឲ្យរឿងសុវត្ថិភាពអត់មានណាមកហ៊ាននេះទេខ្ញុំរាល់ថ្ងៃនេះបានខាងផ្នែក DOJ គេចេញលិខិតឲ្យមួយបើមានអាសន្នអីយើងតាក់ទងទៅប៉ូលីសគេនឹងជួយអន្តរាគមន៍គេនឹងជួយយកយើងទៅការពារភ្លាមភ្លាមសម្រាប់ខ្ញុំណាអាហ្នឹងវាបានឯកសារមួយទៅចេញពីក្រសួងយុតិធម៌គេ100%តាំងពី។